អ្វីដែលស្ដឹងគឺថាវាត្រូវរីករូបប៉ុន្តែមិនមែនតែវ៉ៃរុសវាមានមេរោគមួយទៀតថាបាក់តេរីខ្មៃហៅថាបាក់តេរីណាបាក់តេរីហ្នឹងក៏ infection ដល់ពួកអសន់មណៃឡាអាមកពីលិមួកយើងអញ្ចឹងមកកាលណាទីយើងទឹកជន់ទឹកអីអសន់ទៅរោគអីដោយសារតែលិមួកវាសាស្អីស្អីហ្នឹងឯងហើយមេរោគខ្លះទៀតធ្វើឲ្យយើងរលាកកាពះទៅជាមហារីកកាពះថ្ងៃក្រោយគឺអ្នកតញ្ញាំរេស្ត្រង់មកគេមិនស្អាតយើងអត់ដឹងតែមហូបធ្លាក់លើដាច់នេះគឺត្បတ်ជើងធំមកវិញគេអត់លាងដៃស្អាតគឺយើងទទួលអាហ្នឹងអាហ្នឹងបញ្ហាកន្លែងហ្នឹងឯងអាហ្នឹងខោរោគពុលចំណីពីរឿងអំពីការរីករូសសំខាន់មិនខ្ញុំចង់និយាយអញ្ចឹងថាមានការបញ្ហាច្រើនក៏ស្លាប់ក៏មានច្រើនដែរមួយរយៈប្រហែល10ផ្លែឆ្នាំនេះដែលខ្ញុំបើក farm ស៊ីនេះហើយខ្ញុំជម្រាបច្បាស់លះប៉ុន្តែខ្ញុំដាក់ខ្ញុំរៀបបងប្អូនថាប្រធានបទខ្ញុំដាក់2ចំណុចពួកខ្ញុំឲ្យចេះតែខ្លាចតែខ្ញុំមិនចប់មួយទៀតគឺអតីតកាលតទៅទៀតដែរដើម្បីកុំឲ្យប្របាកបងប្អូនណាបើខ្ញុំជម្រាបថ្ងៃនេះអំពីការក្អួតនិងរាករូសអតីតក្រោយបើខ្ញុំនិយាយចប់នេះហើយអត់មានពេលវេលាទេខ្ញុំនឹងនិយាយពីរឿងការសោកតង្គន់ដោយតាមធម្មជាតិហើយល្អហើយមិនមានបញ្ហាអីអានេះខ្ញុំចង់ជម្រាបព្រោះខ្ញុំជួបប្រទេសរាល់ថ្ងៃរឿងរាករូសនេះមួយក្អួតនេះមួយតែសោកយើងក្តីទៅណាក្តីហ្នឹងនៅនេះក្តីក៏ដល់ថ្មីថ្មីនេះគឺថាគាត់ជា CEO របស់អង្គការមួយផងគាត់អត់សូវយល់ទៅត្រូវធ្វើមិនថែតមកូនគាត់ណាដាក់ទៅក្អួតណាណីណាតែនិយាយពីរឿងសោកក៏ដូចយ៉ាងណាបងប្អូនដឹងខ្ញុំនិយាយលេងដល់ហើយថ្ងៃណាជួយជាងកាត់បន់ក្តីញ៉ាំបាយជាមួយគ្នាជួយជាងនិយាយក៏ដល់យើងចេះថាអត់ទៅការនេះស្រកមិនទៅរួចក៏ហើយឲ្យខ្ញុំស្រក10គីឡូមែនឲ្យខ្ញុំស្រក20គីឡូមែនមិនទៅរួចអ្វីវិញខ្ញុំជំរាបយុគនោះថាយើងអាចធ្វើបានអ្វីក៏ដោយក៏ធ្វើបានដែរយើងថាទំលាប់ជាធម្មជាតិទី2អ្វីក៏ដោយយើងធ្វើបានទាំងអស់ជាមនុស្សមុននឹងចូលផនមកចាំខ្ញុំលើកក្រោយខ្ញុំនិយាយពីរឿងគួររស់សិនការស្រកគីឡូសំខាន់ណាស់មិនចាំថាសំខាន់កាលណាយើងស្រកគីឡូតម្ងន់យើងត្រឹមត្រូវទៅតាមធម្មជាតិផ្ដល់ឲ្យយើងគឺយើងល្អរបស់លើកលែងតែពូជឯងអ្វីអ្វីក៏សុខភាពល្អទាំងអស់យើងលែងពូជបរមអានេះខ្ញុំជ្រាបឲ្យត្រង់ហើយចូលໃສរឿងក្អកក្អួតនិងរាករូសគឺថាវាមកពីក្រពះឬពោះវៀនយើងទាំងភាគជើងពោះវៀនយើងពេលណាទីយើងក្អួតរាករូសខ្លាំងទៅវាអស់ជាតិទឹកខ្ញុំនិយាយមុនទៅចောက်ឲ្យបងប្អូនចាំពីហ្នឹងយើងស្លាប់មេរោគមិនមែនសម្លាប់យើងភ្លាមក្នុង24ម៉ោងមុនដំបូងឯងអសន្តរោគក៏ដែរស្លាប់គឺដោយសារអស់ជាតិទឹកនិងជាតិរ៉ែចាំពីខ្ញុំជាតិទឹកនិងជាតិរ៉ែអញ្ចឹងមកនៅ pharmacy ស្រុកនេះវាមានថា ORS មានអាគេហៅថា gastrolyte បងប្អូនណាគឺជាជាតិទឹកម្យ៉ាងប៉ុន្តែមានរ៉ែនិងជាតិស្ករបន្តិចលុយកូគឺថាត្រឹមត្រូវរូបមន្តត្រឹមត្រូវដែរតាមអង្គការសុខាភិបាលឲ្យយើងណាម្លេះបងប្អូនញ៉ាំទឹកនឹងភ្លាមវាចូលឈាមនេះភ្លាមមកដល់ទៅដល់ពវិទទុជ្រាបភ្លាមពួកកាពះយើងជ្រាបភ្លាមធ្វើឲ្យយើងរួចខ្លួនបងប្អូនបើក្អួតយើងត្រូវការថាំក្អួតអានេះយើងទៅនេះតែបើក្អួតខ្លាំងឲ្យក្អួតអស់មកសឹកមកកំហឹងណាបងប្អូនណាម្ល៉េះខ្ញុំជម្រាបថាក្អួតនិងរាកគឺថាស្លាប់ដោយសារខ្វះជាតិរ៉ែនិងជាតិអំបិលអស់ជាតិរ៉ែជាមួយទឹកទេដែលយើងឲ្យយើងស្លាប់មកហើយគុំអីទាំងអស់ឥឡូវគឺខ្ញុំចូលឡើងខ្ញុំគាត់ជាអត្ថាធិប្បាយមុនដំបូងឲ្យបងប្អូនចាំហ្នឹងម្ល៉េះហើយគឺបងប្អូនទៅធ្វើម៉េចបើបងប្អូនអត់មានលទ្ធភាពទៅវិជ្ជាមណ្ឌលទេគឺត្រូវបងប្អូនទៅជួបសតការីតែប្រទេសនេះប្រទេសយើងខ្ញុំអត់ដឹងទេខ្ញុំនិយាយតែប្រទេសអូស្ត្រាលីទេបងប្អូន
គឺពួកខ្ញុំគឺថាអាចជួយយោបល់យ៉ាងច្រើនគេថាញ៉ាំទឹកគេគួតញ៉ាំទឹកម្ដងទីដល់ទឹកអូនអូននេះចាំខ្ញុំជួយតាមក្រោយនេះគាត់ជាទីប្រឹក្សាយ៉ាង CEO យ៉ាងក៏រិញខ្ញុំកូនគេគួតញ៉ាំតាមចឹងក៏ឲ្យញ៉ាំទឹកត្រជាក់យើងជួយចិត្តទឹកត្រជាក់កាលណាទឹកត្រជាក់ក្នុងខ្លួនយើងកម្ដៅ37អង្សាប្រដាប់ប្រដាគ្រឿងគ្រឿងយើងកំពុងបាយយើងក្តីកម្ដៅនេះវាកម្ដៅក្នុងនឹងតែជា30ផ្លែអង្សាដូចគ្នាបើយើងដាក់ទឹកត្រជាក់ទៅវាពិបាកចុះវាយឺតដែរបើអ្នកណារៀនខាងវិទ្យាសាស្ត្រដែរខាងវិទ្យាសាស្ត្រតែយើងដាក់អូនអូនវាស្រួលចុះយ៉ាងស្រួលអញ្ចឹងមកយើងចិត្តចេះនាំគ្នាផ្អើលយ៉ាងទឹកក្តៅអូនអូនគឺល្អហើយគឺវាចុះយ៉ាងស្រួលណាគេហៅថាមហូបអាទៅចុះស្រួលគេស្រួលដែរទឹកកកទឹកត្រជាក់អត់ស្រួលទេប៉ុន្តែយើងទឹកសុខក្តៅយើងចេះញ៉ាំណាបើតទៅយើងមានរោគណាខ្ញុំមិនថាមិនថាកុំឲ្យញ៉ាំឡងឲ្យយើងញ៉ាំអីញ៉ាំទៅតែដល់មានរោគយើងត្រូវតែប្រយ័ត្នណាឥឡូវមូលហេតុអ្វីបានជាចឹងសុខនេះគេហៅ gastro ឬអីគឺថាភាគច្រើនវាដោយសារមូលហេតុច្រើនណាខ្ញុំជម្រាបបន្តិចសិនមូលហេតុទាំងអស់ឲ្យបងប្អូនយល់តែម្ដងម្ល៉េះមិនបងប្អូនថារីគឺចេះចេះដាក់ខាងនេះមិនចឹងយើងចូលចិត្តណាយើងចូលចិត្តស្ដាប់គ្នាទៅវិញទៅមកស្ដាប់គ្នាប្រទេសយើងជាពិសេសមកអ្នកមកស្រុកខ្មែរក៏ដោយអានឹងមិនត្រឹមត្រូវទេអញ្ចឹងមកថ្ងៃនេះខ្ញុំចង់វេកច្បាស់អំពីការគួតរាករូសនឹងវាមានបញ្ហាច្រើនមិនមែនមកតែពីមិនរោគទេវាមកពីអីច្រើនណាការគួតការញ៉ាំលែងឃ្លានបាយឃ្លានទឹកឬក៏ឈឺពោះឬមានក្តៅខ្លួនទៀតអារាកគួតនឹងក្តៅខ្លួនទៀតឬអស់កម្លាំងលះលាយនឹងគឺអាចមូលហេតុច្រើនណាបងប្អូនណាខ្ញុំជម្រាបឡើងមូលហេតុទី1មូលហេតុទី1គឺថា virus បងប្អូនស្គាល់ណា viral infection នេះគឺពី virus ខ្មែរហៅ virus តាមមើលណាមេរោគធ្វើយើងគ្រុនប្រសាយមែនមេរោគនឹងពើគ្រួសារវាដូចខ្ញុំនិយាយថាលើថាសត្វជើង4អានឹងគឺជាសត្វជើងឬក៏សត្វបំបៅដោះអានឹងគឺយើងក្នុងគ្រួសារគេដែរបើសត្វជើង4គោក្របីឈូសអីណាបងប្អូនណាអា virus ដែល virus យើងហៅ virus ចុះស្រួលសោះតែធ្វើឲ្យ covidរោគ COVID ដល់យើងឬគ្រុនប្រសាយធំគ្រុនប្រសាយទូចអីហ្នឹងណានឹងវាធ្វើឲ្យប៉ះពាល់ដល់ពោះវៀនរបស់យើងបាទពោះវៀនតូចរបស់យើងហ្នឹងអញ្ចឹងបើបងប្អូនណាជារៀនខាងវិទ្យាសាស្ត្រខ្ញុំប្រាប់ឈ្មោះថារោគតា virus រោគតា virus អា virus ហ្នឹងគឺថាវាធ្វើឲ្យរោគប៉ុន្តែមិនមែនតែ virus វាមានមេរោគមួយទៀតគេ bacteria ខ្មែរហៅ bacteria ណា bacteria ហ្នឹងក៏ infection ដែរពួកអាសន់មិនណែឡាអាមកពីលាមកយើងចឹងមកកាលណាទីយើងទឹកជន់ទឹកអីអសន្នរោគអីដោយសារតែលិមួកដោយសារស្អីស្អីហ្នឹងឯងហើយមានរោគខ្លះទៀតទៅឲ្យយើងលលាកកាពះទៅជាមហារីកកាពះថ្ងៃក្រោយដល់ Helicobacter pylori យើងជិះឆ្លងអាហ្នឹងក៏មានរោគអន់ដែរតែភាគចឹងវាមកទៅតាមទឹកតាមហូបហាអីហ្នឹងជាពិសេសមកពីលិមួកទៅឆ្លងហ្នឹងអញ្ចឹងបើថាយើងអ្នកទៅញ៉ាំរ៉េស្តូរ៉ង់មកគេមិនស្អាតយើងអត់ដឹងទេតែមហូបធ្លាក់លើដីនេះគេត្បတ်ជើងធំមកវិញគេអត់លាងដៃស្អាតគឺយើងឯងតើទួលអានឹងបញ្ហាខ្លាំងណាស់អានឹងខោរោគពុលចំណីហ่ะពុលចំណីក្នុង24ម៉ោងគឺថាយើងដល់ហ่ะតែបើយើងដឹងមិនអីឯងអានឹងខ្ញុំបញ្យល់ខ្ញុំនិយាយចេះថែមភ្លាមខ្ញុំជិតនេះ24ម៉ោងមុនរោគគឺថាបើយល់អត់កុំញ៉ាំអីក្តាំងកូនខ្ញុំអត់ឲ្យញ៉ាំវាងាប់ឯងអត់ទៅងាប់ទេសម័យពលរាប់ខែឲ្យតែបបរៀវរៀវបាញ់តិចហ្នឹងឯងវាគាត់ថាស៊ីសាក់ខ្លួនឯងយូរទៅយូរស្គមទៅប៉ុន្តែយើងស្រុកនេះនៅស្រុកយើងអីជួននេះភាគច្រើនលើសគីឡូវិញយើងលើសថាមពលវិញបើអត់អ្នកខ្លាចបើថាលើសតម្ងន់ថាដល់តម្ងន់ទៅ50គីឡូបើថា60
អត់ដៃមកទឹកគ្មានតែបញ្ហាទេព្រោះយើងមានអាសាំងសាំងសម្រាប់ប្រើប្រាស់នោះមាន10លីត្រលើពេលហ្នឹងប្រហែលអាលីត្រហ្នឹងនឹងប្រហែលថ្ងៃរស់ណាអញ្ចឹងលេងបងប្អូនណាហ្នឹងមិនមែនតែមានរោគបាក់តេរីទេមានមេតអពុផ្សិតទៅវិញគេហៅប៉ារ៉ាសាយអូមែនតែគេហៅហ្វង់គូអពុផ្សិតហ្នឹងក៏វាអាចធ្វើឲ្យយើងរាករូសដែរហើយមួយទៀតអពុផ្សិតអបញ្ញាក្អែកម្យ៉ាងបរិស័យសុខយើងមានអាយៈខ្ញុំចង់និយាយជួបមិនញ៉េះមកបបាក់បងប្អូនចង់ចាំមានអពុបរិស័យច្រើនណាស់ដែលធ្វើយើងរៀនរៀនមូលទៀតណាបងប្អូនណាអាហ្នឹងគឺមួយចំនួនមកប្រក្រមទៀតណាបាទអាហ្នឹងគឺជាអពុបញ្ញាក្អែកប្រក្រមទៀតណាបាទហើយមួយទៀតបាទជួនអីយើងរៀនរស់ក្អួតដោយសារតែរោគអីផ្សេងទេតែវាជួយយើងរៀនរស់ក្អួតដែរមិនមែនតែបើតែមានតំណាក់តម្រងគ្នានេះអ្នកខ្លះលាតជាអ្នកខ្លះនោមទោះអ្វីធ្វើឲ្យយើងចេះចង់ក្អួតចង់រៀនរស់ដែរឬក៏មួយទៀតខ្ញុំនិយាយទៅចំមិនមែនដល់ថាយូរយូរម្ដងទេណារាប់វាតិចតួចតែខ្ញុំជួបប្រទេសច្រើនខ្មែរយើងដឹងណាជួនអីចេះចង់ក្អួតចេះអីហ្នឹងធីងធងចេះអីហ្នឹងឈរមិនណោហ្នឹងវាចេះមិនដឹងជួននេះគាត់មិនមែនថាអ្នកមិនខុសទេអ្នកណាក៏ខុសខ្លះណាទៅប៉ែតណាគាត់ចាប់អារម្មណ៍ជួនអីដោះសាច់នៅខួរក្បាលយើងធ្វើយើងចេះចង់ក្អួតណាមិនដោះសាច់ដុំមានធំទៅធំទៅឬមហារីកគង់គាត់ធំទៅវាធ្វើឲ្យយើងចង់ពុះសកត់ទៅលើកន្លែងបញ្ជាយើងកន្លែងក្អួតណោះចូល Women Thing Center ធ្វើយើងចង់អាហ្នឹងគឺតាមមហារីកឬដោះសាច់ក្បាលក៏យើងចង់ក្អួតដែរតែនេះចំណុចតិចតួចណាបងប្អូនតិចតិចយើងនិយាយសំខាន់ដែលយើងជួបញឹកញាប់នៅប្រទេសយើងក្តីនៅប្រទេសក្រៃក្រោក្តីប្រទេសណាក្តីនេះអានេះគាត់និយាយឲ្យដឹងជាទូទៅឲ្យបងប្រុងប្រយ័ត្នតិចតិចខ្ញុំថាត្រូវប្រយ័ត្នពីណាយើងមានមូលហេតុចម្លែកខុសធម្មតាយើងត្រូវធ្វើម៉េចអានឹងមួយបាទម្ល៉េះហើយក៏ថាយើងញ៉ាំរបស់ខ្លះមិនធ្វើអញ្ចឹងគ្រាន់តែយើងលលិតជាក៏ចង់ពួតដែរបាទនោះតោះគឺយើងបញ្ហាជួននេះមួយទៀតគេហៅយើងថាខ្មែរយើងថាពវិនដល់ខ្លែងនិយាយនឹងខុសហើយពីយើងរលាកពវៀនខ្នៃរបស់យើងអ្នកណាក៏មានខ្នៃនៃពវៀនដែរមុនដំបូងគេដើមកំណើតរបស់ពវៀនយើងគឺវានឹងឯងហើយមកប្រកាសទៅពវៀនទាំងអស់ទៅហើយវានៅសល់អាមេវាតាមពុកម្ដាយវាគឺអាខ្នៃហ្នឹងឯងអាខ្នៃគេអាចជឿវារលាកខ្ញុំអត់និយាយវិញឆ្លាតទៅកាន់ទៅវិញឡើងពីមេរោគអីណាតែរលាកអាខ្នៃហ្នឹងក៏យើងអត់បញ្ហាដែរបងប្អូនណាអានឹងណាចង់គួតពួករីរួយណាណាអានឹងយើងត្រូវជួបវិចាំតែគេស្ទាបពោះយើងគេស្កត់ចុះគេដឹងអានឹងទៅឲ្យគេចោះខ្ញុំនិយាយទៅវិញទៀតខ្ញុំចង់ខ្លីមែនទេមកយប់នោះចង់តែកន្លងមកតែមកមកទៅជិះចង់បញ្យល់ឲ្យបងប្អូនយល់ទៅគេដឹងអានឹងខ្ញុំនិយាយពីរោគសញ្ញាពវិញដល់ខ្លែងចាំថ្ងៃក្រោយទៀតបរិបពវិញខ្លែងមួយទៀតរោគមួយទៀតដែលគេពិបាករោគឃើញណាឈឺពោះរាល់ថ្ងៃជួននេះរីកជួនគួចេះវាគេហៅ IBS ពីអង់គ្លេសគេហៅ Irritable Bowel Syndrome អាកាពវិញយើងមិនដឹងជាអីទេវាចេះតែដូចឈឺអត់ស្រួលរីករោគមូលហេតុមិនឃើញប៉ុន្តែមានឆ្នាំខ្លះត្រូវខ្លាំងធ្វើក៏អញ្ចឹងវាចាប់ដឹកសាច្រើនយ៉ាងហ្នឹងគេហៅ Irritable Bowel Syndrome យើងមិនដឹងពីអីថានិយាយថាពវិញយើងខ្ញុំនិយាយចេះពវិញយើងដូចវាធម្មតាយើងអត់ដឹងទេវាបញ្ជាសាចាំងខ្នងយើងគេថាយើងញ៉ាំអីទៅយើងអត់ដឹងទេវាទៅរលាកអីចុះអស់វាមិនមែនជាសាស្ត្រគុកបាលយើងទេយើងមិនដឹងថាអីហើយកុំទៅដាក់យើងឡើយទៅថាយើងញ៉ាំសាច់គោម្ដងហើយកុំចុះទៅក្រុមយើងវិជាវត្តបានវាមិនមែនជាគឺថាគោចឹងក្នុងយើងមិនអ្នកវិជារលាហារលាអីតែរលាកពវិធំវិញយ៉ាងទៀតអានេះក៏ជារោគសញ្ញាមួយដែរ
អានឹងរឿងពេញឆ្ងាយទៀតខ្ញុំមិនចង់ជម្រាបបងប្អូនទេអានឹងគេថានិយាយតិចទៅដល់ក្រមនីស៊ីដល់កូឡៃទ័រស្វីសស្អីហ្នឹងទុកម្ដងឬក៏ទាស់ចំណៃតែខ្លះទាស់ចំណៃជ្រុលមកទៀតយកគេហៅថាអ្នកណាដែលញ៉ាំចំណៃមិនត្រូវអាចិតសលីណាមកដូចបាក់លំប៉ាំងនោះអីអានឹងគេថារឿងមួយទៀតអានឹងកុំនិយាយអញ្ចឹងវិញឆ្ងាយទៀតឡោះវាអាចមានតម្លាក់តម្រងឬឈឺពោះចង្កួតចង្អីដែរណាមកយើងញ៉ាំច្រឡំលុយទិនបានគេជឿចិត្តឲ្យយើងញ៉ាំ gluten free ដូចបាយ gluten free តែចេកបាយអពោតសាឡីអីហ្នឹងគេមានជាតិ gluten អានឹងធ្វើតែខ្ញុំអត់តតទៀតខ្ញុំចេះច្រឡំតែអញ្ចឹងចេះវែងពេកមានគេឲ្យយោបល់ខ្ញុំដែរដូចប៉ូលីមានតែថាខ្ញុំនិយាយដែរប៉ុន្តែខ្ញុំចេះបន្ថែមឲ្យយល់ណារបស់វាវែងពេកតែបងប្អូនមានណាយកជ្រៅណាខ្ញុំសរសើរសរសើរជូនយោបល់ខ្ញុំអរគុណលើរោគមួយទៀតរោគមួយទៀតគឺថាមិនមែនរោគនិយាយច្រឡំរោគថារោគក៏រោគដែរបងប្អូនកុំភ្លេចថាដាក់ស្រាច្រើនពេកដូចខ្ញុំនិយាយមុនក្អួតរៀនណាតែយើងពុលស្រាខាងពេកវាក្អួតចាក់ទីហីហោហើយមិនគួរទៅវាធូរស្រាមេរ័យក៏បញ្ហាដែរយើងទៅដោះគោវាមានជាតិខ្លាញ់គោម្យ៉ាងថា lactose បើយើងញ៉ាំមិនត្រូវធៀបកុំញ៉ាំវាអា lactose ទៅគោឆៅក្តីទៅក៏គោមិនសើចទេមានជាតិម្យ៉ាងខ្ញុំប្រាប់ជាឈ្មោះវាទៅចោះ lactoseបើដាក់ទៅចេះរៀបរួចក្អួតចេះហល់ចេះហើពោះហើយទេកុំញ៉ាំវាទៅបើចង់ញ៉ាំទៅហ្វាមស៊ីទិញ lactase តាមគាត់ជាតិ lactase ហ្នឹងគឺជាជាតិអង់ហ្សាមម្យ៉ាងជួយបំបែកខាងគោអា lactase ហ្នឹង lactose ហ្នឹងតែនោះបើយើងចង់តែមួយទៀតបើយើងបាក់ចិត្តពេកព្រួយចិត្តពេកអីចិត្តក៏ជួយនេះធ្វើឲ្យយើងរៀបរួចដែរក្អួតដែរយើងចង់អត់ស្រួលខ្លួនមកបាក់ទឹកចិត្តណាបងប្អូនជឿបាក់ទឹកចិត្តថាជួយអត់ស្រួលមកអានឹងក៏មួយតែបន្តិចតួយបងប្អូនបានមួយទៀតខ្ញុំជម្រាបរឿងនេះមកនេះគឺយើងគិតមិនរួចតែយើងព្យាបាលមហារីកមហារីកគេប្រើខាប់ជាតិគីម៉ូថេរ៉ាពីយើងស្គាល់ពាក្យហ្នឹងគីម៉ូគីម៉ូណាបងប្អូនគឺគេយកជាតិគីមីម្យ៉ាងដើម្បីសម្លាប់មេរោគមហារីកអូកោសិកាមហារីកកោសិកាមហារីកគឺកោសិការបស់យើងគ្រាន់តែវាដុះលឿនជាងធម្មតាតែសារតា DNA ខាងក្នុងវាប្រែប្រួលខុសធម្មតាដូចតែឡានយើងធ្វើមកវាឲ្យរត់ប្រហែលតែ60គីឡូម៉ែត្រក្នុងមួយម៉ោងទៀតតោះឬក៏ទឹកភ្លើងរត់ឬក៏ train រត់តែនេះវាទៅជាខំសិនវាដើរមិនស្មើលេងរត់120គីឡូម៉ែត្រក្នុងមួយម៉ោងមកអានឹងវាបញ្ហាតាមហានេះតែអានឹងមួយដែរអានឹងយើងប្រើគីម៉ូនឹងយើងចេះចង់ក្អួតចេះរសក់ទៀតបងប្អូនហើយស្អីជ្រូករੂអីអានឹងមិនដែរបណ្ដាគឺជារោគសញ្ញាបងប្អូនចាប់អារម្មណ៍ថាក្អួតវារੂមិនមែនតែមួយមុខទេតែមួយមុខខ្ញុំថ្ងៃនេះចង់និយាយតែអាមេរោគ virus ជាមេរោគ bacteria ប៉ិនឲ្យបងប្អូនយល់ទាំងអស់ទៅចោះខ្លាចច្រឡំនៅឃើញហ្នឹងអានេះតែប៉ុណ្ណេះប៉ិនតដល់ទុកយូរពេកទៅជាបញ្ហាធំបណ្ណាដូចខ្ញុំថាឥឡូវមានសត្វទៅដោះសាច់គោកបាទគេនឹងឃើញថាហ្នឹងក៏ជាក្អួតដោយសារតែមេរោគមិនមែនទៀតអញ្ចឹងមិនទៅជួយវិចិត្រឲ្យតាន់ពេលវេលានីតិសុខភាពនេះចង់ឲ្យបងប្អូនយល់ទេបងប្អូនយល់ថាកុំយល់ឃើញថាអូតាអានេះគឺនេះខ្ញុំជួននេះចង់បាក់ស្មារតីបងប្អូនយើងខ្លះមកប្រសពយើងយល់ថាមិនយល់ចេះថាខ្ញុំមិនដែរចឹងផងមិនថាខ្ញុំមិនចឹងណាហើយខ្ញុំធ្វើម៉េចបើឡានយើងមិនដែរមិនដែរខូចហ៎ម្ល៉េះតែយើងចាស់ណាស់កាន់តែមកណាហូចចេះថាអមិនដែរលើឈាមមកខ្ញុំលើឈាមខ្ញុំថាធ្វើម៉េចខ្លួនយើងចាស់ហើយខ្ញុំបញ្យល់វែងឆ្ងាយទៀតរឿងលើឈាមមិនអត់បញ្យល់យុគនេះទេខ្ញុំមិនដឹងថាត្រូវទៅយល់អានឹងយើងត្រូវដឹងកន្លែងមួយទៀតមួយទៀតបងប្អូនញ៉ាំឆ្នាំស្គរមួយឲ្យបងប្អូនយល់ចាស់ Zenica កអានឲ្យបងប្អូនចឹងបើថាខ្លួនអី pharmacy មកបន្តិចពួកខ្ញុំនឹងបញ្យល់ប៉ុន្តែខ្លាចទិញគេភាគច្រើនក៏បញ្យល់ចេះឆ្ងល់មកសួរខ្ញុំវិញថា
ចុះខ្ញុំរីអត់ដឹងខ្ញុំចេះរីចាំមកខ្លាញ់គូតចឹងខ្ញុំថាមានយ៉ាងម៉េចអត់តែមកយើងធ្វើមួយយ៉ាងឲ្យយើងស្គមគេឈ្មោះវាឈ្មោះពាក្យអាក្រុមហ៊ុនមុនដំបូងទីចុះគេ Zenical ជាធម្មការ Only State ណាអាចនិយាយថា only state នឹងជាធម្មអ only state នឹងគឺជាធម្មយ៉ាងដែលយើងញ៉ាំចូលទៅបើយើងថត់ពេកដោយសារយើងញ៉ាំរបស់ខ្លាញ់ដល់អត់ដឹងខ្លួនដែរហើយថត់ពេកហើយលើកចាំមិនទៅនៅបែបប្រចាំដល់យើងឡើងលេងបាត់ថ្ងៃមកជាមួយមហូបមកពួកយើងមិនចាំមិនអាចទៅមើលផ្ទះយើងតើយើងខុកដាំស្លដាក់អីដាក់អីបងប្អូនណាខ្លាញ់ជុកសាច់ជុកបីជាន់នេះនោះណា fish and chip អីណានេះទៅញ៉ាំឆាយទៅអាតុំតើបញ្ហាមកវិញមានធម្មយ៉ាងទៅទីហ្វាមស៊ីតហ្វាមស៊ីមកចោលយើងមកយើងទៅទីក្រៅបានឯងពងរកខាងក្នុងធម្មនឹងកាលណាលេខចូលទៅក្នុងពវៀនធំយើងគឺវាទុបមកពវៀនទុបវាទុបមិនទុបមិនឲ្យចិត្តខ្លាំងចូលខ្លួនយើងមកអញ្ចឹងដល់យើងបាត់ជើងមកវាចេញខ្លាំងមកវាដូចវារៀនមកហ្នឹងនិយាយថារៀនទៅស្រួលពួកខ្លាំងអត់ចូលខ្លួនយើងអានឹងធ្វើឲ្យយើងស្គមដែរអញ្ចឹងមិនចាំតាក់តងតិចទៀតហ្នឹងមិនមានពេលបើអត់ទេយើងទុកអតិតក្រោយយើងទៅចិត្តដាក់ពីអញ្ចឹងបងប្អូនកុំភ្លេចថា2ប្រធានបទ2បើថាអតិថិជនអត់ចង់អតិថិជនក្រោយបងប្អូននឹងឃើញហ្នឹងមើលខ្ញុំអត់មានពេលរវល់ថ្ងៃនេះរវល់ពេលចង់ដាក់តាំងពីមកទឹកមុនមិនអត់មានពេលរវល់ពេកម្ល៉េះគេថាអាប្រធានបទ2នឹងមកតអតិថិជនដូចរឿងក្អួតមិនខ្ញុំនិយាយទោះខ្លីៗសោះអតិថិជនមុនហ្នឹងហើយតាមនឹងកណ្ដាលេបទៅបាត់ជើងមកមានខ្លាំងមកកាត់គូតមកមិនវាបាត់រីវាធំស្រួលបាត់ជើងស្រួលវិញហ្នឹងតើតែយើងអត់ដឹងស្រកក្លោបងប៉ុន្តែយើងត្រូវតមចំណៃដែរខ្ញុំពយល់តិចទៀតថាចាក់សាំងមកអីមើល1លីត្ររត់10គីឡូយើងចាក់1លីត្រ10គីឡូប៉ុន្តែយើងប្រើតែ1គីឡូអា9គីឡូទៅណាអាសាំង9គីឡូហ្នឹងអាហ្នឹងនៅចប់ប៉ុណ្្នឹងសិនចុះកុំឲ្យវិញឆានថាលើគ្រោះថ្នាក់ទៅវិញសំខាន់ណាស់បងប្អូនយើងនិយាយត្រង់ខ្មែរយើងម្នាក់បាយជា9 7ខែគាត់ទៅស្រុកខ្មែរតែ2ថ្ងៃគាត់ស្លាប់ដោយសារតែវិញហើយច្រើនរឿងនឹងច្រើនមិនយីទេមិនមែនដល់អាប់យើងអីទេតែសារតែយើងមិនយល់អំពីការថែទាំក្នុងការរៀបរស់និងក្អួតបើយើងយល់យើងមិនងាយស្លាប់ទេមកមិនងាយទេព្រោះជារោគមួយមិនងាយទេស្រួលមិនងាយទេស្រួលភាពប៉ុន្តែយើងមិនដឹងគឺងាយស្លាប់ទៅវិញខ្ញុំនិយាយយើងបងប្អូនយល់ណាមើលទៅដូចងាយប៉ុន្តែបើមិនប្រយ័ត្នស្លាប់យ៉ាងលឿនតែ2ថ្ងៃស្លាប់ហើយមួយថ្ងៃយើងនៅក្រៅមួយថ្ងៃស្លាប់ហ្នឹងបើយើងមិនដឹងណាបងប្អូនលោគ្រោះចាក់គ្រោះចាក់ដែលអាចឲ្យយើងស្លាប់នឹងគឺស្អីដូចខ្ញុំជម្រាបម្ដងទៀតណាខ្ញុំប្រធានបတ်ផ្សាយដល់បងប្អូនចង់ចាំគឺការអស់ជាតិទឹកនិងជាតិរ៉ែចាំពីប្រមាណអស់ជាតិទឹកនិងជាតិរ៉ែជាពិសេសជាតិទឹកមុនទៅចុះជាតិរ៉ែបើយើងនៅក្នុងទីក្រុងយើងអាចមានលុយទៅទិញនៅហ្វាមស៊ីបានបើអត់ទេមិននៅសុខស្រួលខ្ញុំជម្រាបថាត្រូវធ្វើម៉េចខ្ញុំជួយបង្រៀនផ្លឹមនឹងទាំងអស់ខ្ញុំជួយចិត្តគិតតអ្នកសុខស្រួលជាងពួកកាលឆ្នាំ2014ខ្ញុំទៅជាមួយអង្គការសាភីជាតិជាខ្ញុំទៅគឺគោលគំនិតចង់ជួយអ្នកក្រសុខយើងដូចដែលកម្ពុជាវិជ្ជាទៅនោះគឺចង់ជួយអ្នកគ្មានលទ្ធភាពភាពបាត់ខ្លួនឯងលើក្នុងការនីតិសុខភាពនេះបងប្អូនអាចមានថវិកាទេអានេះខ្ញុំសុំហ្មងអាចទិញមកបានផងថោកបានណាថោកបានណាគាត់គាត់មើល Facebook បានណាគាត់តែទូរស័ព្ទមើលភ័ក្រកូនចៅអីបានមិនបាច់យកអាណាសាំញ៉ាំទេគាត់បានមើល Facebook ហើយនឹងទូរស័ព្ទទៅបានតែជួយគាត់ទៅបើមានលុយច្រើនយើងលុយយើងកុំយកទៅឋានលើក៏យកទៅមួយទៅឋានក្រុមយកទៅមួយដែរម្ល៉េះចំណាយពេលបងប្អូនលើយើងទៅលេងសុកយើងថាសុកឆ្ងាយទៅទីហោយើងអ្នកកំពុងចាំអ្នកបុស័តអ្នកបាត់បងទៅឆ្ងាយវាវែងអ្នកកាន់សុកខ្ញុំណាបំណប់ទៅព្រំខ្ជូលឯងចឹងទៅឬនៅឆាឆាយណាព្រំដងរៃអញ្ចឹងទៅបងប្អូនមានលទ្ធភាព
ខ្ញុំប្រាប់វាទិញទៅជូនគាត់ទៅចាស់ចាស់នៅក្រៅឈ្មោះនេះបង្រៀនគាត់មកផ្លែតើតែគាត់មានលុយលទ្ធភាពខ្ញុំមិនដឹងសេវាកម្មសុខយើងមកទៅតាមខ្ញុំដឹងពួកគេប្រាប់ថាថោកនៅសុខយើងអ្វីអ្វីអាតាមូបាល់ហ្វូននឹងម្លាយគាត់មើលទីទីសុខភាពអញ្ចឹងគឺក្នុងនេះគេថែទាំសុខភាពរឿងអ្វីជួននេះមិនត្រូវស្លាប់យើងស្លាប់ដោយសារយើងមិនដឹងទេអំពីសុខភាពរបស់យើងដឹងយើងរស់បានយូរហើយយើងមិនធន់មិនមានបញ្ហាធន់បងប្អូនច្រើនណាស្រុកនេះខ្ញុំមកគេមានខ្សែផងមានទូរទស្សន៍ផងមានរ៉ាឌីយ៉ូផងគេជួយសិក្សាណាថ្ងៃអាទិត្យខ្ញុំនិយាយដដែលបងប្អូនដែរដែលចេះអង់គ្លេសនៅប្រទេសអូស្ត្រាលីបងគេផ្សាយមកប្រទេសអូស្ត្រាលីព្រឹកថ្ងៃអាទិត្យនិងយប់ថ្ងៃអាទិត្យខ្ញុំនិយាយតែយប់សិនចាស់បង7ពួកយើងខ្លាចមានពេលណា7ដល់ម៉ោង9យប់គឺថាប៉ិនខាសកណ្ដាលគេលេងកីឡាហ្វូតបុលគេអត់ផ្សាយតែមិនអត់ទេវាចាំនឹងឈ្មោះ Rosswalker ហ្នឹងគាត់អញ្ជើញឯកទេសផ្សេងៗគាត់នឹងផ្សាយ2ម៉ោងអានឹងតែយើងឲ្យយើងដឹងយើងយល់ម្ល៉េះយើងសុខភាពយើងក៏ល្អដែរបើយើងមិនប្រយ័ត្នវាអាចគ្រោះថ្នាក់ដល់ទៅទៀតបើយើងមិនប្រយ័ត្នណាបងប្អូនណាលើអស់ជាតិរ៉ែនិងជាតិនឹងទឹកបាទអង្គសំខាន់ណាមិនថាក្មេងមិនថាចាស់ទេគឺថាទៅដូចគ្នាតែយើងនេះអស់ជាតិទឹកជាតិរ៉ែធ្វើធ្ងន់ណាបាទគឺធ្ងន់មកមិនគឺថាវាស្ហួតខ្លួនមនុស្សយើងត្រូវមានជាតិរ៉ែនឹងណូត្រូវជាតិស្ករនឹងណូខ្លួនច្រើនពេកទៅនោះបែរនៅក្នុងខ្លួនយើងច្រើនដល់ព្រមមាសទៅណាណាវានៅតែក្នុងឈាមតិចពេកក៏គ្រោះថ្នាក់ពេលដែលយើងរៀបរូននេះហើយយើងត្រូវធ្វើម៉េចគឺអានសំខាន់ណាហើយជាពិសេសទៀតរៀបរូននឹងពេលដែលរៀបរូនគឺធ្ងន់ជាងគេខ្ញុំជួបប្រទះយើងមិនចង់និយាយអ្នកណាជាអ្នកណាទេជួននេះរៀបរូនយើងអត់នេះយើងជួននេះយើងដឹងណាស់បើយើងភ្លេចពេលតើអុយអញរៀកសុខចិត្តអត់មក24ម៉ោងមុនដំបងក៏បានប៉ុន្តែកុំភ្លេចទឹកនិងជាតិរ៉ែបើយើងនៅសោកស្ដាយគ្មានទឹកនិងរ៉ែទេបងប្អូនណាទឹកដល់មកពុះទុកតិចដាក់អំបិលមកចាប់មកចាប់បន្តិចប្រៃឡោមឡោមណាមិនប្រៃប្របាយើងលឹងដាតយើងនេះបញ្ហានេះនិយាយមិនចេញអ្នកធ្លាប់ខ្លះធ្លាប់ទៅណាមិនងាយប្រៃពេកខ្ញុំនិយាយត្រង់ថាខ្លាំងសោះហូបតរិសដាក់ទៅគឺដឹងថាគាត់ប្រៃពេកមកពុំដាតវាធំឡប់ជាធម្មជាតិទី2ដល់វាធំឡប់ទៅណាខ្ញុំប្រៃតិចគឺដឹងភ្លាមខ្ញុំជួយចិត្តស្ថែឡំឡំបាទប្រែខ្លាំងពេកញ៉ាំចូលម្លេះជួននេះខ្ញុំត្រូវការញ៉ាំតែកាទៀវទេទឹកអត់ធុតទេពុំប្រៃពេកតែអញ្ចឹងថ្ងៃនេះមកល្ងាចនេះគឺញ៉ាំតែទឹកអត់ឈប់ហើយព្រោះអំបិលនឹងវាចេញវាច្រើនពេកជាតិសូដ្យូមបងប្អូនណាតែបើយើងរៀបរួញទឹកដាក់បំពុះទៅចាយយើងដាក់អំបិលមកចាប់បន្តិចដល់ឡំឡំបន្តិចហើយបើយើងដាក់ស្ករបន្តិចទៀតហើយយើងងាស់វាឆ្អិនណាសំយើងទៅទៅចាយយើងញ៉ាំទៅឬអ៊ុនអ៊ុនដែរអានឹងដែលយើងសុកស្រាយយើងខ្វះណាយើងខ្វះជាតិរ៉ែនេះយើងមិនបាច់តាមរូបមន្តនេះគាត់ឲ្យត្បានអំបិលអំបិលបន្តិចជាមួយស្ករបន្តិចជាមួយទឹកសុទ្ធទៅវាបានណាបាទមិនឃើញចាស់ណាយើងអាចអានគាត់ឲ្យបងប្អូន24ម៉ោងចូលមិនគុំការយល់ចំតែខ្ញុំជួបប្រទេសញឹកញាប់គឺថាអស់កម្លាំងពេកទៅទិញកាទៀវឲ្យកូនរីករូខ្លាំងទៅទិញកាទៀវហ្វើទៅទិញកាទៀវរំពេញខ្លះទៀតទៅទិញអីយ៉ាំឆាឲ្យឬបបត្រីបបអីសិតតែខ្លាញ់មកយើងបបខ្លួនយើងអីណាបើថ្ងៃ24ម៉ោងមុនខ្ញុំអត់ជួយចិត្តអស់អញ្ចឹងណោះសំខាន់ព្រោះទឹកដោះគោមកអូតើឲ្យដោះគោញ៉ាំគោញ៉ាំអានេះកាន់តែរីកទៀតណាអូអត់ទីញ៉ាំឈីញ៉ាំបាត់តែកាន់តែទៀតពីអង់គ្លេសថា dairy product អ្វីៗដែលធ្វើពីជាតិដល់គោគឺខ្លាញ់គោនឹងគឺកាន់តែរីកខ្លាំងមិនមែនគោទេជ្រូកក្តីអីក្តីក៏ដូចគ្នាត្រីក៏ដូច
បើបងប្អូនពេលដែលរៀបភ្លាមភ្លាមនោះមកឯងញ៉ាំខ្លាញ់ត្រីច្រើនដាក់ដាក់ដល់មិនរੂវាអីចឹងត្រីឆ្កោកត្រីប្រាត្រីដែងត្រីពួយណាចាំមកខ្ញុំចាំនិយាយរឿងលេងទៀតចាំឲ្យបងប្អូនយល់ទេណាខ្ញុំចេះខ្ញុំអត់ចេះបច្ចេកទេសរបស់ខ្ញុំខ្ញុំអត់ចេះប្រចាំងកុំប្រចាំងអីល្អពេលនិយាយខ្ញុំអត់មានសំទោសខ្ញុំបរានណាបងប្អូនដឹងមកឯងខ្ញុំកាលនៅសម័យប៉ុលពតទីនោះខ្ញុំខ្លាហានគេថាអ្នកណាចេះចៅទូកទៅតលេសាដើម្បីដាំដល់ប្រឡាយតាណាខ្ញុំលើកបាយតាមពិតចុងមកនេះបើមេកងដឹងខ្ញុំនៅចង់ពិសាលេខ្ញុំតែគាត់ស្រឡាញ់ខ្ញុំណាស់ណាគឺខ្ញុំមិនត្រង់គាត់សុខចិត្តបាត់ភ្នែកបើគាត់និយាយដាក់ផ្លែផ្កាណាបើដល់ខ្លះអត់ចេះបាយចៅទូកវិញនិយាយពួកមិនពួកនឹងវាលេខគ្នាឯងធ្វើបាបខ្ញុំទៅដល់តលេសាដល់ពុំឆ្នាំខ្ញុំផោគេថាខ្ញុំចេះបាទផោតែមិនរស់បាបអីបាបទៅតែមិនបានរស់អញ្ចឹងមកខ្ញុំសុំឲ្យបាននៅមុខបងប្អូននេះដែលថាផោហ្នឹងឯណានិយាយលេងរឿងតិចតិចចុះតែដល់អង្គុយចូលទូកគេជួយដែរប៉ុន្តែគេឆ្លាតគេអង្គុយដាក់អញចូលមុនគេអត់ចូលគេរុញទូកចេញមកម្ចាស់ថ្លៃខ្ញុំអត់ចេះចែកទូកសោះមើលដូចកទេសឡងចែកចុះឡើងណាចេះតែចង្វាងចូលឡើងចូលឡើងវាងងវាចេះតែហូរតាមទឹកចុះទៅចុះឆ្ងាយប្រហែលគីឡូឯងរត់តែគិតចុះអញ្ចឹងមនុស្សយើងតែយើងខំប្រឹងអីវានឹងបានជោគជ័យមែនមែនចុះចាំឡើងអាយ៉ាអញគិតកើតណាចុះឡើងចៅឲ្យបានមកចៅទៅគៀមច្រាំទាញឲ្យមកខ្សែទូលទាញឲ្យទូមកនេះវិញពួកយើងមិនតន់ស្ទាត់ណាតែយើងមកចិត្តខ្ទោមយើងវិញបើយើងហាត់ខ្លួនឯងមកអញ្ចឹងខ្ញុំនិយាយរឿងមួយទៅចុះអាខុសក្បាលយើងសំខាន់បើយើងចេះប្រើមិនមែនដល់ 100% ប៉ុន្តែតិចតិចយើងរៀងពីស្រកមុនណាគុកបាល់យើងចាបើថាយើងប្រាប់វិធីអីជូនអីភាកចោលយើងវាធ្វើបានដូចចិត្តចាតែយើងត្រូវតាំងចិត្តថាយើងធ្វើបានខ្ញុំនិយាយរឿងមួយតែគេពិតប្រាកដខ្ញុំជួយចិត្តមើលខ្លាជាមួយខ្ញុំដាក់ថ្ងៃណាបែបខ្ញុំដាក់មកនិយាយពីតោជាមួយខ្លាវាឃើញតម្រៃវាថាអូអានេះចំណីអញតើអានេះឡង់ណៃឡាំងវាថានេះចំណីអញវាមិនខ្ញុំមើលអ្នកគេថតមកយីសុំតែសើហ្មងអាអូតកវែងក្តីអាក្បីក្ព្រៃក្តីវាថាអានឹងជាចំណៃអញមែនអីអាខ្លានេះហ្នឹងតោនេះសាហាវវាថាអញស៊ីឯងពួកឯងជាចំណៃអញមែនស៊ីដំរីហ្មងបងវាស៊ីដំរីស៊ីខ្លាអស៊ីកូស៊ីអាអូតកវែងអាជារ៉ាហ្នឹងគេណែខ្ញុំសុំតែសើហ្មងខ្ញុំឃើញវារបៀបវាសម្លាប់ណាវាបង្រៀនកូនចៅវារឿងអីវាចេះវាបង្រៀនណាគេណែពោះក្តីវារូបយើងត້ອງងប់សត្វក្តីអូខ្ញុំចង់ថ្ងៃណាខ្ញុំជំនួយយកមួយមួយដាក់ឲ្យបងប្អូន share មើលលេងសត្វក្រាស់ប៉ាកែមែនទែនប៉ាកែជាងយើងទៀតគឺសមុទ្រណាចូលពីគៀនហ្មងសមុទ្រនឹងចូលហើយតាមពិតវិធឲ្យមួយទៀតខ្លាំងខ្លាយទៀតហើយអាចចូលហើយបិទមួយខ្លួនឯងហើយចេញអាពោះអាពោះឲ្យមករស់រាល់ផ្លូវចូលអត់ឃើញទេចេញផ្លូវផ្សេងទៀតនិយាយពីគោអត់និយាយពីខ្លាតោវិញលើកនិយាយថាកបីសិនចុះឬក៏វាស្ទុះទៅវាខំកមុនគេមកវាធ្វើយកអត់ដកទៅហើយមកហើយធ្វើក៏វាខំមកជាប់ហើយក៏វាយក៏វាចង់ក៏បីស៊ីតែចង់ទៅចង់ដកទៅហើយនេះវាស៊ីបំណងខ្ញុំសុំតែសារញ៉ាំណាបើមើលចិត្តសាស្ត្ររបស់សត្វតោនខ្លាវាថាឯនេះគឺជាចំណីអញជា my own my lunch ជាចំណីរបស់អញអញត្រូវតែស៊ីអញស៊ីបានមែនចុះថ្លៃអានោះនិយាយត្រង់មែនទាំងអស់គ្នាបើខ្ញុំនិយាយពីរឿងចិត្តអញ្ចឹងមកចូលមករឿងយើងស្គមថតទៅទៀតឡើយអានេះខ្ញុំចង់និយាយអំពីរឿងការតមចំណៃ
ថាអូរៀបមិនអត់ញ៉ាំអីងាប់អីអូចង់ចិត្តតែកែកមួយមិនខ្លះមិនស្លាប់ទេបងប្អូនអើយខ្លះនេះដល់7 20គីឡូថាចង់មិនរួយអីទៅតែចង់មួយម៉ែត្រកន្លះហើយយើងចំគុណ80គីឡូវាត្រូវលើ30 plus គីឡូយើងចង់មិនរួយចង់រួយប៉ុន្តែយើងមិនចង់ចោះទេមែនថាមិនចង់និយាយច្បាស់ខ្ជិលខ្ញុំឡើយមែនមិនចង់យើងមិនដឹងរបៀបមិនត្រូវចោះគីឡូទេយើងអត់ដឹងបើយើងដឹងយើងចង់បានហ្នឹងសឹមសឹមលើការគ្រោះថ្នាក់ហ្នឹងគឺចឹងរៀករូបលេងតតរកោចាំរៀករូបទៅទិញកាទៀវឲ្យកូនញ៉ាំអានឹងកាន់តែបញ្ហាទៀតខ្ញុំមកនិយាយទៀតណារបស់ខ្លាំងបាត់ពោះតទេមកមិនចឹងទេទឹកអូរឡាយបើមិនចឹងទេតល់ច្រកដល់ប្រម៉ោវិញប្រម៉ោនេះយកអត់ញ៉ាំបាយទេណាអង្គរដែលលួយឡាយឯងអានេះខ្ញុំបំពេកត្រង់តាមពិតរូបមន្តល្អប៉ុន្តែធ្វើទៅលក់អត់ចេញពួកអ្នកញ៉ាំនោះគេមិនចូលចិត្តតាមពិតប្រមាណឆ្នាំតែ10ផ្លែឆ្នាំមកមានរូបមន្តម្យ៉ាងគេយកប្រម៉ោយើងដល់មកលួយគេយកទឹកឯងទឹកប្រម៉ោយើងណាលួយយកតញ៉ាំបាយអាជីវអង្គរយើងឯងញ៉ាំតែទឹកវាឡោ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 សសនណាបើបងប្អូនឃ្លៀងហ្នឹងមិនព្រលឹមឡើងរៀកដល់ទៅលឹមនិយាយចាស់ថែត្រង់អីយ៉ាងអូរឡាយអីណារសឡាយកាប្រៃអូអារសនោះមិនប្រមទៀតឡើងខ្លាំងពេកឃ្លៀងខ្លាំងឃ្លៀងខ្លាំងពេកល្ងាចតិចបងប្អូនយកទឹកប្រវល់លើទឹកណាកុំទាន់កោឡាយហើយដាក់អំបិលតិចស្ករតិចទៅបានឲ្យញ៉ាំទៅល្អមែនតើពួកវាមានជាតិគ្លូកូសតែគ្លូកូសនឹងវាអត់ធ្វើឲ្យយើងរៀករូទេវាមិនអាចស្រូបជានេះពវិទ្របំបែកនៅពវិនបានជ្រាបចូលអានឹងទីមកឃ្លៀនខ្លាំងពេកអត់ទេចាំថ្ងៃទី2ថ្ងៃទី1ទ្រាំតែទឹកនឹងទៅបាទញោមអានេះក៏តែសារខ្ញុំមិនចាំលេខប្រាប់អីតាមវិជ្ជាមិនដឹងនេះខ្ញុំណាតែខ្ញុំតែងតែបង្រៀនបងប្អូនយើងណាទៅឃ្លៀនខ្លាំងពេកស្អែកថ្ងៃទី2បបរបស់លលួយទៅទឹកទឹកហើយបាទចាប់ដើមញ៉ាំបបរសាច់បបរជាមួយអំបិលឬស៊ីវប៉ិនកំប្រៃពេកយល់ណាបាទម្លេះឡំឡំថ្ងៃទី3អីសំយើងចាប់ផ្ដើមអានោះបបរថ្ងៃទី2យើងអាចបបរបបរលលួយណាបបរត្រីក៏បានត្រីសុទ្ធណាបងប្អូនកុំត្រីមានខ្លាញ់កុំលេអាត្រីអីណាត្រីឆ្កោកសមខ្លាញ់អីដល់ឬក៏ត្រីបំប្រាខ្ញុំចាំត្រីតែថាត្រីប្រាខ្លាញ់ច្រើនណាស់បងយើងសូមចាំសឡំជូលតគូនេះណាជូលយូរនេះវាឆ្ងាញ់យើងហៅតែមកជូលពេញប៉ោះហ្នឹងបងនេះហើយទឹកសាច់មាន់នេះមកឃ្លៀនខ្លាំងថ្ងៃទី2ហ្នឹងយើងញ៉ាំសាច់មាន់សុទ្ធបានណាសុទ្ធត្រីសាច់ជ្រូកក៏សុទ្ធដែរមានជាតិខ្លាញ់ទី3ទីអីទៅតាំងថ្ងៃទី2ទី3ជាហើយពួកអាមេរោគអាវ៉ៃរឹងវាតបាត់ហើយវារៀកអស់ហើយកូនកូនអស់អានឹងគឺថានឹងជួយចំអប់នឹងសោកស្រែដូចជំរាបយ៉ាងអំបិលបន្តិចស្ករបន្តិចដាំប្រពុះទៅកញ្ចក់ទៅលោកអ៊ុនអ៊ុនញ៉ាំទៅខ្ញុំចូលចិត្តអ៊ុនអ៊ុនទៅវិញរៀករស់អូនអីចូលចិត្តអ៊ុនអ៊ុនខ្ញុំនិយាយទៀតហ่ะចឹងមិនយើងចេះផ្អើពិភពលោកនេះទឹកជួយចិត្តញ៉ាំទឹកក្តៅយូអាកាធោអាកាធោទឹកក្តៅនៅក្នុងនឹងទឹកអ៊ុនអ៊ុនណាឡោមកគេណាប៉ះខ្ញុំមានពេលណាទៅយូអញ្ចឹងអើយខ្ញុំមួយថ្ងៃតនេះកម្រញ៉ាំទឹកបើអញ្ចឹងងូលោតគុណណាខ្ញុំមិនដឹងម៉េចដល់បោះមករឿងយើងវិញម្ល៉េះឲ្យកណ្ដាតែយើងរៀករស់ខ្ញុំនិយាយឲ្យយល់ណាពំវៀនរបស់យើងវាចាប់ផ្ដើមអត់ធូរខ្លួនណាវាឈឺណានិយាយទៅចោះកណ្ដាវាឈឺគឺថាអពវៀនយើងវាមានកន្លែងមួយសម្រាប់ស្រូបជាចំណេះហើយវាមានបញ្ហាបើយើងដាក់អីទៅទៀតកាន់តែបញ្ហាខ្ញុំចូលយើងនិយាយឲ្យបងប្អូនយល់ចាស់ផ្លូវអានោះផ្លូវចេញចូលរងថ្ងៃពីព្រលឹមទៅប្រលប់យប់តគេងចូលចេញក្រោយចូលចេញក្រោយនេះជាផ្លូវមួយមួយថ្ងៃមិនអត់ឈប់អត់តនីផ្លូវនោះ
តែមកផ្លូវនឹងចង់រៀករੂវាមានរលាក information ណារលាកពវៀនណាយើងបើយើងចេះតែដាក់របស់ណាទៅធ្វើឲ្យកាន់រលាកទៀតមកទេមកជូខ្លាញ់អីណាណីទៅទៀតអានឹងកាន់ទៅទៀតខ្ញុំនិយាយជាបងប្អូនស្រួលយល់លើផ្លូវថ្នល់យើងស្អាតសប្តាហ៍ថ្ងៃណាមួយរត់ក្រោះរត់ក៏ថាមានរោគទៅចង់មកធ្វើឲ្យបាក់គ្រោះបាក់អីហ៎ហើយយើងថែមករត់ក្រោះពីលើដូចមកទេដូចខ្លាញ់គូខ្លាញ់ជូអីណាណីទៅទៀតកាន់តែលម្អកាន់តែខ្លាំងនៅពេលណាអញ្ចឹងយើងត្រូវតែឲ្យវិជាហុងវាឲ្យវាប៉ះប៉ោខ្លួនវាខ្លួនក្នុងខ្លួនវាបកាឃើញទេបងប្អូននេះមហារីមានអផលីបិកគេកាត់ច្រាប់ហើយវិជាឯងគេគ្មានរវល់ទេគេគ្មានឲ្យយើងណាចាំដេខ្មោចយោឯងហ្នឹងព្រោះអផលីបហ្នឹងវាជាតែកាត់ហើយវាខំខ្លួនយើងជាលឿនប្រហែលមានមេរោគអត់ជាលឿនអាមេរោគវាធ្វើយើងក្រជាណាឡើងអញ្ចឹងវាតើហើយអាបបវានឹងគេថាយើងឲ្យវាសម្រាកនេះតែឥឡូវថាឥឡូវផ្លូវថ្នល់យើងលបាក់គ្រោះហើយទុកឲ្យខ្លួនយើងផ្សះផ្សារៀបចំជួសជុលផ្លូវថ្នល់យើងពីកាពះទៅក្រោមឲ្យស្រួលបោះសំយើងញ៉ាំចាប់ប្រាំបន្តិចម្ដងថ្ងៃទី3អីសង្កាត់នេះនោះទោះជាចង់ណាលើចង់យ៉ាំឆាណាចង់ឆិតជូខ្វៃណាអាសិតជូ3ចង់ណាទុកចាំឲ្យស្រួល4 100% តើអត់គ្នាផ្លូវថ្នល់ឲ្យស្អាតដូចដើមវិញមកសូមយើងនេះអានេះឲ្យបងប្អូនយល់ណាបងប្អូនហ្នឹងឥឡូវរោគសញ្ញាអ្វីដែលអានេះសំខាន់មែនតើខ្ញុំចង់បងប្អូនយល់ណាបាទរោគសញ្ញាគឺសំខាន់ម៉េចរោគសញ្ញាដែលថាឲ្យយើងធ្ងន់ណាខ្ញុំនិយាយឲ្យម្ដងអតិថិមុនណាដែលខ្លីខ្លីបងប្អូនទាញស្បែកខ្លួនឯងដូចខ្ញុំទាញតែវាចុះទៅពុបចុះអត់តែបងប្អូនរៀបខាងពេកទាញទៅបងចង់ទៅវិញចង់យឺយឺទៅមានស្បែកទៅឡើងជួយឡើងលើអញ្ចឹងដូចសក់យើងដាក់បាញ់ហើយវាឡើងកបោយវាចង់ទៅវិញទីអានឹងមានន័យសញ្ញាថាយើងអស់ជាតិទឹកច្រើនមែនតើណាណាតែទាញដៃស្បែកចុះទៅវិញភ្លាមមកអីតាចង់យឺយឺអីយ៉ាទាញហើយវាប្រងចុះទៅវិញអីយ៉ាអានឹងគឺថាយើងសញ្ញាធ្ងន់ក្នុងខ្លួនយើងខ្វះជាតិទឹកមែនតើណាអានឹងយើងអ្នកសោកស្ដាយចាំកន្លែងហ្នឹងណាហើយយើងស្រែកទឹកខាងពេលយើងញ៉ាំបន្តិចនិយាយដដែលទៀតទឹកឆ្អិនទៅម្ចាស់ថ្លៃអញ្ចឹងខ្ញុំនិយាយជារឿងមួយទៅលេងទៅចោះពេលយើងទៅស្រុកយើងពួកយើងអត់មានកងតបទៀតទេយើងខានទៅយូរពេកបើយើងទៅរឹកញាប់មិនអីទេបើយើងនៅនឹងយូរទៅវាសមសមមិនគឺកងតបរបស់យើងវាស្គាល់មេរោគវាបង្កើតទប់ទល់វាបានតែយើងមិនដាល់ទៅសោះហើយខានទៅយូរពេកយើងអត់មានកងតបប្រឆាំងអាមេរោគរៀននឹងទេតើទៅគឺរៀកម្នាក់ណាអតិថិជនសួរខ្ញុំមិនក៏ទៅគឺរៀករហូតអញ្ចឹងបាទបងប្អូនបានរឿនណាពួកយើងផ្លិចហើយកងតបរបស់យើងវាផ្លិចហើយពីត្រូវការបង្កើតកងតបទៀតកងតបមួយសម្រាប់មេរោគរៀកមួយកងតបមួយសម្រាប់មេរោគមួយមិនមែនដូចថាកងតបមួយអាចមិនដូចក្របបាយតលាក់ងប់ហើយទាំងអស់ហើយវាអត់មានមិនមានណាបងប្អូនម្ល៉េះវាបបាក់ខ្លួនយើងគឺថាបើថាមេរោគមួយវាត្រូវបង្កើតកងតបមួយសម្រាប់តាមមេរោគហ្នឹងអត់ទី2ហ្នឹងទី3ហ្នឹងទី4ហ្នឹងអាហ្នឹងម្ល៉េះហើយយើងអត់មានទេយើងត្រូវប្រយ័ត្នដែរបើយើងតែនៅសក់ខ្មៅយូរឆ្នាំមិនអីមិនដំបងរៀនទីទួយយូរទៅទៅវាសមមកអាកងតបយើងវាមានខ្លួនតោះតែយើងកំរដល់កំរទៅនឹងមិនឯងដាក់ទៅរੂហើយរੂទៅយើងថាអញទៅអត់មានកងតបគិតគេទៅវិញអញទៅគ្មានកងតបក្នុងខ្លួនអញត្រូវប្រុងប្រយ័ត្នត្រូវទៅមិនគឺត្រូវតែប្រុងប្រយ័ត្នបងប្រយ័ត្នគ្រប់បែបយ៉ាងខ្ញុំជម្រាបបងប្អូនតិចទៀតឡើយត្រូវប្រយ័ត្នណា
ហើយយើងនៅយូរអត់ផ្សេងយើងបណ្ដើរបណ្ដើរណាដូចជាគេហៅពីអង់គ្លេសគេហៅថា immunization យើងឲ្យមានរោគចូលខ្លួនយើងតិចទៅតិចទៅសមសមណាដើម្បីគ្រប់កងទ័ពយើងបង្ការនេះបង្ការកងទ័ពសម្លេងសម្រាប់សត្រូវរបស់យើងចូលខ្លួនយើងឯងអានឹង immunization មកខ្ញុំនិយាយពាក្យអាការ immunization នឹងដូចជាធម្មជាតិដូចខ្ញុំនិយាយថាអីលំស្វ័យនឹងដៃឈឺមិនថាចេះឈឺដែរតែឈឺមិនខ្ញុំសូវឈឺសាយថ្ងៃថ្ងៃខ្ញុំចេះទទួលអាវ៉ាក់សាំងចាក់វ៉ាក់សាំងរាល់ថ្ងៃមែនអ្នកមកមួយឈរមកខ្ញុំហ៎ហាត់ខ្លាំងងាត់គេមិនងាត់គេនឹងខ្លាំងតែចំហាយមកសិតតែមេរោគបងប្អូនខ្ញុំនិយាយត្រង់កន្លែងដែលឆ្លងមេរោគសម្រាប់រោគសួតណាគឺចំហណាទី1ទីមាត់កំរទៅជួបកាពះវិញហោះអស់ទឹកស៊ីតែតើវាមកដល់អាផ្លូវកាយនេះបានវាឆ្លងទៅសួតអានឹងនឹងធ្វើម៉េចវិញមានអាផ្លូវកាយតែភ្នែកក៏អាចដែរចូលមកបានជួយឈ្មោះមកចូលសួតតែវាយើងប្រយ័ត្នតិចក៏វាកំរណាស់តែអាចតែម៉ោះនឹងឯងជាមេរោគចម្លងរោគសួតអាផ្នែកលើមុនគេអាវ៉ៃរុសបន្តមកធ្វើអាវ៉ៃទៅយើងខ្សោយអាមេរោគបាក់តេរីទៅឲ្យយើងលេងមើលចាំអំពីបច្ចេកទេសពីរៀនអ្នកវិទ្យាសាស្ត្រគេហៅ primary គេហៅថា primary infection គឺ virus ទៅឲ្យយើងខ្សោយអា secondary infection គឺ bacteria មកហើយវាធ្វើឲ្យរលាកខាងផ្នែកខាងក្រោមអាស្រកសួតខាងក្រោមហើយបកមករឿងនេះវាដូចនេះបងខ្ញុំចេះនិយាយឲ្យបងប្អូនយល់ណាមកបងប្អូនញ៉ាំទឹកអចារ្យតែទឹកឆ្អិនចាំអ្នកទៅលេងទៅសុខភាពក៏ទៅជួយ Cambodia Vision ជួយខ្ញុំតែទេតើគឺថាដោះថ្មិញដាំឲ្យទឹកឲ្យពុះទឹកជាតែនៅហូតែលហើយបើគេមានលុយសម្បូរគេទិញទឹកសុទ្ធណាទឹកសុទ្ធសុទ្ធខ្ញុំមិនដឹងទេតែទឹកដបណាដោះថ្មិញទៅគ្រប់លុកមកលុបអីណាគេពិសេសដាំទឹកពុះទឹកជាហូតែលគេឲ្យកាស៊ីវៀតណាមដែរដោះទៅកម្រវាតិចចូលតិចបញ្ចូលតិចទៅខ្លួនយឺតទៅបាននោះទឹកអីកុំឲ្យលេបទឹកបាសាំងបាអីណាអានោះតែយើងភាកច្រើនកម្ររីប៉ុន្តែមួយទៀតការការពារខ្ញុំនិយាយការពារប្រៃណាកុំតន់ទុកអានោះសិនតែអញ្ចឹងខ្ញុំចេះជ្រុលមកធ្វើម៉េចទីស្បែកនេះឲ្យស្រីទឹកញ៉ាំទឹកឲ្យញ៉ឹងហើយមើលទឹកនោមរបស់យើងអានោះគេហៅថាប្រយ័ត្នណាគ្រោះថ្នាក់អានេះខ្ញុំនិយាយពីរោគសញ្ញាគ្រោះថ្នាក់បើទឹកនោមយើងឡើងលឿនចាស់លឿនណាស់ខ្លាំងពេកឡើងទុំលឿនអានោះមានន័យថាយើងខ្វះជាតិទឹកច្រើនយើងញ៉ាំធ្វើម៉េចទឹកនោមយើងសមកណាហើយបើចាប់ដើមដែលខ្លារីករូសអស់ជាតិទឹកឲ្យខ្លួនឯងទឹកនោមសឹងតែអត់មានចាញ់អានឹងយើងត្រូវពួយបារម្ភណាខ្លះអត់គិតអានឹងទៅយើងមិនយល់អ្នកសុខស្រាយកាន់តែទៀតអានឹងតែបញ្ញាមានន័យថាយើងអត់ទឹកនោមបាត់មានន័យថាយើងអស់ទឹកជាតិក្នុងខ្លួនដូចខ្ញុំរីករឿងមាត់មីខ្ញុំពុកមីខ្ញុំចេះជំរុញដល់ឃើញរឿងគាត់មីខ្ញុំមីខ្ញុំបងម្ដាយទាំងអស់គាត់ចេះនិយាយស្ដីឲ្យកូនគាត់ថាហើយអញខំប្រឹងធ្វើការចង់ងាប់ឲ្យដឹងមិញខ្លាចហើយអត់អាចជួសខ្ញុំនិយាយពាក្យគាត់ទេណាបងប្អូនសុំទោសពាក្យអានពាក្យមិនព្រោះទេប៉ុន្តែយើងត្រូវនិយាយថាបើគាត់និយាយយ៉ាងណាហើយត្រូវខំរៀនហើយខំធ្វើនេះនោះត្រូវខំអញខំប្រឹងហើយខ្លាចអត់អាចជួសទេតែនិយាយត្រូវបើគាត់តែអាចជួសយើងចង់មានអីយកអត់អត់ហូបដូចសម័យបងប្អូនហ្នឹងតែណាអត់អីមានអីបោះជើងអានេះគេនិយាយត្រូវដូចទឹកនោមបែបបាត់បើយើងអត់ញ៉ាំទឹកច្រើនមានអីទឹកនោមជួសមកវិញអត់ទេអានឹងដែរអានឹងណាយើងត្រូវគិតទីមួយទៀតចាំប្របេមកដល់ស្គូខ្ញុំចេះថាឲ្យពុកម្ដាយតាមហ្វាមស៊ីខ្ញុំណាខ្ញុំចេះថាងប់ឲ្យកូនលៀបប្របេមកផងទៅវាត្រជាក់ហើយទីពីរឲ្យកូនញ៉ាំទឹកច្រើនតិចទៅទឹកសណាបងប្អូនយើងច្រឡំធ្ងន់ណាទឹកក្រូចញញុំបង្ហាញណា
អានេះមិនថាអេប៉ុលជូសឯងអត់ល្អទៅវិញជាតិស្ករច្រើនណាញ៉ាំតិចទួចម្ដងម្កាលអីអស់កម្លាំងអីតែបើយើងញ៉ាំគិតឲ្យវាអូខូកាកូឡាហ្វេនតាទៅអាទឹកអូរេនជូសអត់ល្អទេបងប្អូនជាតិស្ករច្រើនតិចហ្នឹងវីតាមីនវាមានណាណាចាប់ផ្ដើមស្ងួតបបេមាត់ហ្នឹងណាពេលវារីកខ្លាំងហ្នឹងប្រយ័ត្នដាក់ក៏ស្ងួតបបេមាត់ក៏ស្គួតមាត់ក៏ស្ងួតអានត្រឹកគិតមួយទៀតឲ្យបងប្អូនចាំកណ្ដាលរៀករូបខ្លាំងពេកអត់មានទឹកភ្នែកមកស្ងួតភ្នែកមកពួកខ្លួនយើងវាសឹងអស់ចិត្តទុកធម្មតាវាទាបពេកក្នុងខ្លួនយើងអានឹងមួយដែរប្រុងប្រយ័ត្នណាខ្ញុំបញ្យលដដែលទៀតចុះកំភ្លេចអត់ដៃទាញស្បែកនេះលេងណាមកខ្ញុំទាញវាទៅវិញមកភ្លឹបអត់គ្មាននៅឯតែវាប្រឈរស្បែកនឹងប្រឈរនឹងអាយ៉ាពេលរៀករូបខ្ញុំនិយាយនេះមិនមែននិយាយអីទៅរូបអានឹងបាទអានឹងនិយាយចែករំលឹកអានឹងពូសំខាន់ណាវាចាប់ដឹកគេតែមើលចឹងណានៅពេលគេចឹងណាមួយទៀតចាប់ឡើងនមូលកំពើនមូលអីឲ្យសារតែយើងអស់ជាតិរ៉ែដូចម៉ាក់នេស្យូមម៉ាក់នេស្យូមណាអានឹងគេធ្វើឲ្យនមូលកំពើអានឹងគឺជាសោកសញ្ញាមួយដែរយើងអស់ជាតិរ៉ែដែលខ្ញុំនិយាយអមបាញ់នេះតែចាប់ឡើងមួយទៀតតែកាលអស់ជាតិរ៉ែអស់ជាតិទឹកកាលយើងអស់កម្លាំងមកពួកយើងត្រូវការទឹកនឹងគឺជាឈាមរបស់យើងណាវាត្រូវរត់ជុំវិញខ្លួនយើងត្រូវចំណីអាហារអុកស៊ីសែនអីចំខួរក្បាលចំឲ្យគ្រប់កន្លែងទាំងអស់សារ៉េដល់តែខ្វះជាតិទឹកវាដូចជាខ្វះឈាមណានិយាយចំណាអានឹងតែបញ្ហាហើយចាប់ផ្ដើមអត់ស្រួលខ្លួនឈឺក្បាលហើយហាយមួម៉ៅក្តៅកាយអានឹងគឺថាយើងនិយាយរីកណាមិនមែនរោគអីផ្សេងណារីកវាមានរោគយ៉ាងដូចគ្នាតែយើងអត់យល់ណាហ្នឹងណែដល់តែពេលអស់ជាតិទឹកខ្លាំងមែនតើណាការដកដង្ហើមខុសបងប្អូនហើយដកដង្ហើមត្រូវញាប់ទៀតអានឹងណាការដកដង្ហើមអត់ធម្មតាអានឹងអាយ៉ារោគសញ្ញាមួយទៀតយើងមិនប្រយ័ត្នចឹងថាចាស់តា2ថ្ងៃស្លាប់ទៅហ្នឹងចឹងណាហើយមួមកក្រោយខែគេមនុស្សក្រៃហ្នឹងណាបើក្មេងតិចតិចខ្ញុំនិយាយពីក្មេងតិចតិចចោះជ្រុំនឹងចាស់ណាខ្ញុំនិយាយបើតិចតិចខ្ញុំចង់បើមានពេលនិយាយក្មេងតិចតិចចោះអានឹងគឺយើងត្រូវការប្រយ័ត្នមែនតើកូនក្មេងវាអត់ចេះនិយាយប្រាប់យើងទេយើងទេត្រូវដឹងណាត្រូវមើលតាំងពីស្បែកតាំងពីនេះទៅប្រមូលបងប្អូនណាហ្នឹងឥឡូវកាពីមិនចង់និយាយកាពីហើយតែខ្លាញ់ភ្លេចណាពេលដែលបងប្អូនថាទៅស្រុកយើងថាទៅ5ដងមួយឆ្នាំទៅម្ដងគឺឈឺទាំង5ដងតែគ្រូសាកូនអត់នឹងចង់ទៅខ្ញុំថាឥឡូវតាមខ្ញុំណាខ្ញុំភ្លេចយកចានអីមកបង្ហាញណាហើយនិយាយតែមាត់ទៅចុះយើងទៅគឺជាចម្លែកឯងយើងទៅទៅប្រឈមជាមួយសត្រូវរបស់យើងគឺមេរោគយើងអត់មានកងតបប្រមាណទៅប្រជុំមេរោគយើងនិយាយថាប្រទេសយើងទៅចោះមិនថាទៅប្រទេសណាផ្សេងក៏រីករូដូចគ្នាទៅអាហ្វ្រិកាទៅអីប្រទេសក្រនេះប្រទេសគេមានគឺមិនសូវអីគេនៅតែអីឯងកុំភ្លេចនៅតែអីរសាតគុណរសាយើងមិនចេះស្អាតបាតណាប៉ានេះប៉ានោះលៀងដៃមិនស្អាតឬក៏គេចង់ភៅធ្វើមិនស្អាតឲ្យយើងអត់ដឹងទេមកវិតគុណគេអត់លៀងដៃស្រួលបើក៏មហូបធ្លាក់លើលើក្បាលលើមកដាក់ចានឲ្យយើងយកទៅឲ្យយើងមិនដឹងអានឹងតែបញ្ហាមួយដែលយើងអត់ដឹងណាហើយបើយើងទៅឃើញមហូបឆាញ់សក់ទឹកមកអើយសាច់គោអាំងអើយលីហាល្អល្អប៉ុន្តែអរុយវាទុំនឹងប្រហែលដងឲ្យយើងអត់ដឹងអានឹងតែយើងអត់ដឹងខ្ញុំនិយាយវិញឆ្ងាយទៀតអត់អានកុំយ៉ាងឬមកបងដឹងណាស្អីក៏ក៏មិនរោគជុំវិញខ្លួននេះណាណាឥឡូវតើកុំឲ្យឈឺខ្ញុំនិយាយមុនទៅចុះខ្លាញ់ភ្លេចព្រោះខ្ញុំនិយាយនេះមិនសូវមានបានមានកត់ត្រាទុកមក
ពេលយើងទៅចុះហើយគឺយើងដើរលាងដៃអញ្ចឹងពីលាងដៃសិនដែលយើងចាក់សារីនោះពូចេះប្រាប់ថាខ្ញុំលាងដៃជូតតាំងពីអាកុលាជាតិសែនសែននៅតារាអញ្ចឹងខ្ញុំថាមកពីចេះទី1ទី2ពេលយើងចូលតកុនកំភិតតដៃទ្វាដៃតកុននោះគឺសិតតែមានរោគអាគេណាស់ស្រុកយើងគេសំនឹងមានរោគអាហ្នឹងគេទៅជាមិត្តភក្តិអាសត្រូវរបស់គេហ្នឹងគឺទៅជាមិត្តភក្តិរបស់គេបារាយយើងសត្រូវហ្នឹងគឺសត្រូវរបស់យើងព្រោះអត់តមានភក្តិរបស់យើងព្រោះយើងយ៉ងទៅមកដូរយូរយូរទៅម្ដងទាញពឹបបត់ជើងហើយជួយខ្ញុំនិយាយលេងអានេះកុំអន់ខឹងខ្ញុំព្រោះការរៀនពេទ្យប្រកបខ្ញុំរៀននៅ Pharmacy យើងចង់នឹងថាតើមានរោគវាអាចឆ្លងកាត់អាកណ្ដាស់ដែលយើងជួយគូបយើងវាឆ្លងនៅច្រើនច្រើនដូចខ្ញុំចាំខ្ញុំភ្លេចបាត់ហ្នឹងកាលហ្នឹងសាស្ត្រាចារ្យឲ្យយើងបត់ជា4ហើយយើងស្ដាយវាដូចជា4សិនទៅហើយយើងជួយគូបហើយបានយើងយកអាខាងក្រោមគេបំផុតអាស្អាតណាយកទៅបណ្ដោះមើលតើមានរោគវាទៅដល់ក្រោមនឹងអត់ដល់ហ្នឹងបងប្អូនដាក់ក្នុងកាផេត្រីឌីសខ្ញុំថាចានគេមួយមានជាតិសារាយឲ្យវាមានរោគវាចាំមានរោគបានទៅណាអាជាចំណៃហ្នឹងបងប្អូនស្អែកខាងស្អែកមកឃើញងប់អាអ៊ីកូឡាយហ្នឹងណាអាសាមណាឡាហ្នឹងដុំមកអាយ៉ាអញ្ចឹងមានតែថាកុំភ្លេចជូតគូតនេះសុំទោសអំងដល់អ្នកនេះខ្ញុំនិយាយនេះតើនឹងដាក់ពីអីយើងជួតគូយើងប្រយ័ត្នមិនក៏ដោយជួននេះក៏នៅតែមានរោគអាចឆ្លងទៅអាស្ទះក្រោមទៀតណាពីបិសិនស្ទះហ្នឹងណាហ្នឹងបងប្អូនអាហ្នឹងរៀនខ្ញុំនិយាយទៅរៀននៅសាលាណាបន្ធញាក់ចុចចំអានេះនេះមិនមែនស្រួលណាអាការសម្អានេះហើយគេយើងអង្គុយចិត្តការនោមតោះនៅរៀនរីបរអីណាជួននេះយើងប៉ះតគុណនារីថាខ្ញុំទៅស្អាតអីមិនជួននេះយើងប៉ះតគុណគេអង្គុយអាមុនហ្នឹងគេមានមេរោគតែគេអត់អីហើយយើងតាមក្រោយចប់មាននោមតោះបណ្ដោយឬក៏ថាសោះអីណាបរោះគ្នាណាតែយើងប្រមោយយើងប៉ះនេះប៉ះនោះអាប្រមោយរបស់យើងណាបរោះណាវាប៉ះនេះប៉ះនោះទៅយើងអត់លៀងវាវាធ្វើឲ្យយើងលលាកលមោះតើវាតើជាផ្សិតឬក៏លមោះតើជានោមតោះអីណាបងប្អូនបន្តិចបរោះតិចជាងនារីនេះប្របាក់ជាងយើងឆ្ងាយអានឹងរឿងមួយដែរពេលដែលយើងបត់ជើងជូតដែរទៀតយើងលៀងដៃអញ្ចឹងអត់លៀងលៀងស្អាតហើយយើងជូតកាន់បើមានអាចជូតកណាត់ល្អជាកណ្ដាស់ហ្នឹងថាថាណាឬក៏កណ្ដាស់យើងជូតគូអាចជូតស្អាតហើយយើងផ្លុំក៏បានដែរណាតែផ្លុំមកពេលចំនួនមេរោគមិនសូវឲ្យផ្លុំមកនេះហើយបើយើងចាញ់ណាអាចាញ់ពីទ្វាដៃនេះណាបើថាយើងយកអនាម័យខ្ញុំពន្យល់ទៅជុំជ្រុលនេះគេខាន់ខ្ញុំយកទីឈឺអាការៈកណ្ដាស់កណ្ដាស់ជូតគូយើងណាជូតដៃចុះលាងស្អាតហើយហ្នឹងតើយកអានឹងមកជា3 4មកកាន់ទ្វាតគុណកាន់ទ្វាតគុណទីមកតើវានេះហើយសំយោគកាលានរបស់ចៅអានឹងវាមានរោគនៅដៃយើងតិចឯងវាមានអាចមានឬអាចអត់យើងប្រយ័ត្នមួយទៀតទៅចាញ់ក្រៅហើយយើងមានគេហៅថាអាកុលគេហៅ hand sanitizer យើងជូតដល់នឹងមកជន់ទៀតគឺថាយើងភាកច្រើនគឺយើងអត់អីតិចតួចហ៎ទៅញ៉ាំទាំងធ្វើមិនទាំងខ្ញុំយើងមិនដំបូងអនាម័យតិចដល់យូរទៅណាតាពី3ថ្ងៃមកទឹកពីទៅវាសមយើងស្គាល់មានរោគតិចតិចវានៅតែចូលមាននៅប៉ះប៉ុនតិចតិចដូចយើងជិះវ៉ាក់សាំងអញ្ចឹងចាក់វ៉ាក់សាំងអញ្ចឹងតិចទៅមានរោគវាដឹងតែវាដឹងវាតិចតួចវាអាចបង្កើតទៅវាទុបទុបបានអញ្ចឹងវ៉ាក់សាំងពីដើមយើងចាក់ចូលមេរោគទេព្រោះមេរោគធ្វើឲ្យវាខ្សោយមុនដំបូងពាក្យអ្នករៀនបរិញ្ញាអត់ទេញយូអេតអត់ទេញយូអេតអត់ទេញយូអេត
តែធ្វើខ្សោយហើយមកយើងចាក់អាមេរុកចូលខ្លួនយើងធ្វើឲ្យយើងបង្កើតកងតបយើងដែរក្រោយមកទៀតក៏គេសម្លាប់វាក្រោយមកទៀតវិទ្យាសាស្ត្រជឿនលឿនពេកនេះចំនួនវ៉ាក់សាំងនេះពេលអាកូវីដនេះមិនយើងធ្វើម៉េចអ្នកប្រាជ្ញាឥឡូវយកអា DNA វាអាពូជជាតិពូជរបស់វាអា DNA ក្នុងអាមេរុកកូវីដនេះយកឲ្យមករៀងអីអា DNA ហ្នឹងពួកយើងដឹងមេរោគរបស់យើងកងតបហ្នឹងដឹងនៃសារ DNA ហ្នឹងទេចាំមកថាបងប្អូនយើងនិយាយតដែរដែរបើថាអ្នកឯងតកេងជាមួយគេថឹងថាកូនអ្នកឯងហ្នឹងកូនអ្នកហ្នឹងជាកូនឯងអត់ណាឆិច DNA ដឹងអ្នកឯងកុំផលថាមិនមែនឪគេណាគេជាមួយហើយបើយើងផលគេទៀតតងារបងប្អូនមកថាកូនយើងមិនមែនកូនយើងបើយកគេមកតាំងបើគេចង់ឆិច DNA ឯងគេដឹងថានេះមិនមែនកូនឯងណាយកមកគាត់ថាបានមកមើលបានច្រើនហ៎ម្ល៉េះអាយើងចាក់វ៉ាក់សាំងហ្នឹងក៏ដូចគ្នាចាក់ DNA ចូលរបស់អាមេរោគហ្នឹងតែអាមេរោគថាអីយ៉ាពួក DNA មួយតំណាងមនុស្សដូចខ្ញុំហ្នឹងកូនខ្ញុំមកខ្ញុំតាគេមួយនារីណាម្នាក់គេដឹងថាកូនហ្នឹងគឺកូនខ្ញុំមកគេដឹង DNA ថាណាម្នាក់ណាខុសគ្នាតែបងប្អូនអាហ្នឹងមេរោគក៏ដូចគ្នាដែរវាដឹងអញ្ចឹងមិនយើងចាក់ COVID លើអាយ៉ាអា COVID វាប្រែទៅជានេះ COVID ឈ្មោះកសត្វ6ប្រខែគាត់អា COVID ឈ្មោះខគេចង់ណាយមេរោគនោះស្អីអាមេរោគអាកូវីដនឹងគេយកអា DNA នឹងទេទៅបង្កើតជា RNA អា DNA mRNA នោះ virus អីស្អីនោះអា vaccine នោះ mRNA vaccine ជាងដែរ pmRNA នឹងអា pmRNA អា gene ចាក់ឲ្យទៅយើងទៅកងតបតាអាយ៉ាអាណាតមកក្នុងមានអាពូជនេះអាពូជនេះអាយនឹងលេងអាយ៉ាអញ្ចឹងតែប៉ុណ្ណឹងតាមបងប្អូនយើងខ្សោយវាសម្រាប់យើងវាសាយយើងខ្សោយអញ្ចឹងចាស់ចាស់រងនេះនៅទៅសតបងប្អូនណាវាសាយ COVID និងគ្រោះប្រសាទធំប៉ិនគេលែងនិយាយអានេះទៅជារឿងធម្មតាអស់ហើយហ្នឹងរងថ្ងៃយីប្រាប់ធំខ្ញុំដឹងថាបានស្លាប់បានថ្ងៃថ្ងៃនោះណាអានឹងមួយឥឡូវខ្ញុំចូលពីរឿងសំខាន់ហ្នឹងហើយគឺថាបងប្អូននៅដល់ restaurant ណាភោជនីយដ្ឋានណាបើយើងមិនទុកចិត្តទេណាទោះជាជាផ្កាយ5ក៏ដោយត្រូវប្រយ័ត្នដែរមុនដំបូងបន្តែនៅរອບខែវាយូរទៅវាសមបន្តែនៅប្រយ័ត្នមុនដំបូងជាតិ hand sanitizer កុំយកមានជាតិ aloe vera អីណាយកតែទឹកអាកុលសុទ្ធមកណាណាមានខ្លះ hand sanitizer ខ្លះវាគ្រាន់តែស្ងួតដៃបន្តិចបន្តែគាត់មានជាតិអីបើយកអត់ពុលណា aloe vera ក៏បានដែរតែតែយើងជូតចានឲ្យស្អាតបិជ្ជកានឹងសភាទេសុំគេសុំមិនគេសុំទឹកក្រៅមកតាមមកក្រៅពុះពុះណាចូលលុអាយនឹងមកហើយជូតជាការជូតអាហែនសេនតៃសាជូតចាននេះទៅហើយយើងញ៉ាំបន្តិចបោះឆ្អិនតែមុនដំបូងមុនដំបូងមួយថ្ងៃពីរបីមុននោះគឺញ៉ាំឆ្អិនកុំឃើញឆ្ងាញ់ពេកឲ្យគេឆ្អិនសម្បូរសម្ញាំតែបើគេមិនស្អាតពីក្នុងចក្រានបាយយើងមិនធ្វើម៉េចអាហ្នឹងណាយើងធ្វើការអានធ្វើម៉េចអាហ្នឹងជាការចាប់ឆ្នោតរបស់យើងត្រូវឆ្នោតណានិយាយលេងបងប្អូនត្រូវឆ្នោតតែក្រអន់មិនត្រូវឆ្នោតអោឥឡូវបើយើងនិយាយអំពីរឿងតើឃើញតាមធ្លាប់វាឆ្ងាញ់សក់ទឹកមកអានឹងពិបាកមួយទៀតត្រមមកហ្នឹងទប់ចិត្តទៀតណាបើយើងយល់គ្នាឯងឃើញសាច់គោអាំងនេះឆ្ងាញ់ណាស់ធម្មតានេះតាមធ្លាប់ទៅចង់ញ៉ាំឲ្យគាត់អាំងម្ដងទៀតណាឲ្យញ៉ាំយើងឈប់ឲ្យគាត់អាំងឲ្យមើលឲ្យគាត់ច្បាស់លាស់តែសំយើងញ៉ាំទៀតដល់ហ្នឹងមិនអីវិញទេតែអាំងទៀតត្រូវក្តៅខ្លាំងទៅវាងាប់ហើយគាត់អាំងឲ្យចិនសុបួនអានឹងគេគិតថាស្អីក៏ដោយគឺកម្ដៅសម្រាប់មេរោគអកលសម្រាប់មេរោគអញ្ចឹងមកយើងបរិញ្ញាមិញជូតចានជូតអីជូតចកហ្នឹងណាញ៉ាំហើយវាលែងអីភាកច្រើនគេថាមិនអីមកបើអីតិចតួចកងតបយើងទប់ទល់បាន
ចឹងមកខ្ញុំបរៀនខាងវិទ្យាសាស្ត្រថាឥឡូវនិយាយថា COVID បន្តិចទៅចុះពេលមក COVID ចូលយើងទីទួយអានឹងយើងអត់អីទេគេ viral load loading load ប្រមាណចូលក្នុងខ្លួនយើងបើយើងវាឲ្យចូលសាច់ចិត្តច្បងយើងអានឹងយើងមិនបានបានភេមទេឈឺធ្ងន់ណាស់មិនចាស់ចាស់ទៅសោកដល់បាត់ទៅឋានសួគ៌ចាំណាអានសំខាន់ណាស់ចាំមកខ្ញុំចេញនិយាយលេងមានប្អូនម្នាក់មកស្រុកខ្មែរយើងប្រមាណ2 3ប្រហែលអាទិត្យហើយមកប្រាប់ខ្ញុំថាពូអូហៅខ្ញុំបងឲ្យពូខ្ញុំព្រិចបានអូតាំងពីបរិញ្ញាបត្រមកប្រាប់ខ្ញុំមើល Facebook ណាមិននិយាយសុភាថាឲ្យលេងជាមួយហងៃថ្ងៃ3ដងអីទៅណាគាត់លេងរហូត4 5ឆ្នាំនេះគាត់មិនដាច់ខ្លួននេះប្រពន្ធគាត់ក៏ឆ្ងល់ថាចុះមិនគាត់ដូចមិនដាច់ខ្លួនពីដើមខ្លួនសិនតាញឹកញាប់ណាដូចខ្ញុំជម្រាបផ្លូវនេះជាផ្លូវមេរោគចូលក្នុងសួតយើងមកគ្រុនប្រសាយលីសួតអីណាណាហ្នឹង hay fever ណាដល់បើយើងលៀងញឹកញាប់តើវានៅចូលទៅទីកាលបើចូលតិចទៅយើងទប់ទៅរួចបើយើងចូលច្រើនពេកទប់ទៅរួចណាយើងហោចូលឡាគាត់លៀងចោលបើព្រលឹមឡើងលៀងថ្ងៃត្រង់លៀងល្ងាចលៀងយប់ឡើងរៀងកេងលៀងទៀតវាមានសល់ប្រមាណមិនយល់អត់មានមេរោគចូលសួតជាងកើតទេខ្ញុំចែកជា2ចឹងចា primary និង secondary ចាទី1និង2កិលៈទី1គឺ virus ទេចូលទៅយកជាងខ្សោយឯងអ្នកណាក៏មានក្នុងខ្លួនដែរមកហូរយកខ្សោយមកចាប់ប្រាប់ឈឺកខំរត់តាមផ្សះចឹងមកដុកទ័រសុខនេះគេមិនអោយទេគេគាត់មើលមាត់យើងនឹងគេដឹងហើយយើងអីក៏រោតាមផ្សះផ្សះផ្សះពិភពលោកណែណាមួយងប់ទាំងអស់គ្នាដោយសារតែយើងចេះតែប្រើតាមផ្សះអំពើព្រោះយើងអត់មានកំភ្លើងថ្មីអត់មានអាវុធថ្មីទេយើងមានតែអាវុធចាស់ហើយថ្ងៃគ្មានអ្នកណាល្ងល់រកអាវុធថ្មីសម្រាប់សម្លាប់មេរោគទៀតទេវល់តែរឿងមហារីកមហាយបានលុយច្រើនហ៎ហើយក្រុមហ៊ុនហ្នឹងមិនបោះមិនចាស់ខ្លួនទៀតជា shareholder មិនឲ្យធំមិនឲ្យបានលុយជូនគេវិញតែគេទិញ share យើងគេទិញរួមទិញចំណែករបស់គេហ៊ុនរបស់គេខ្មែរហៅហ៊ុនខ្ញុំព្រោះដឹកអ៊ីចឹងយើងត្រូវឲ្យគេចំណែងអានឹងណាគេអត់គិតព្រិចតាតាជីវិតរបស់យើងទាំងអស់គ្នាលើប្រព័ន្ធនេះយើងអត់មានកំភ្លើងអាវុធថ្មីទេសំផ្សះដដែលដដែលទេអត់មានសំផ្សះថ្មីទេចឹងបងប្អូនកុំចេះតែប្រើប្រេះប្រាស់កុំចេះតែប្រើតិចតួចគឺជា virus ទេយើងទ្រាំតែដូចខ្ញុំលាងច្មោះខ្ពុលមាត់បើមានទេបេតាឌីនខ្ពុលណាអានឹងសម្លាប់មរណបេតាឌីនសម្លាប់មេរោគបីបួនមុខអស់ណោះអញ្ចឹងបកមករឿងវិញចាំថាធ្វើម៉េចឲ្យយើងស្អាតមករយៈឲ្យយូរទៅសមអញ្ចឹងតែសុខស្មៃដូចទុកស្រីតែជួយខ្ញុំយ៉ាងឆែកចំណែកម្ហូបអាហារអ្នកក្រអត់បាយណាគាត់ទៅយើងងប់ដែរឥឡូវខ្ញុំឃើញគាត់ញ៉ាំនេះគាត់ដាក់ Facebook ឈ្មោះចំណែនដែរខ្ញុំអត់ដែរបានទៅចំណែនគាត់ទៅពេជ្រពូអូស្ត្រាលីជនជាតិអាមេរិកមួយជនជាតិបារាំងមួយដែលវាចេះនិយាយលេងសើចជួយដូចធ្វើតែពាណិជ្ជកម្មជួយផ្សាយទេសចរយើងដែរនិយាយពីមហោបាញ់ចេះសាយវានិយាយលេងអាបារាំងយ៉ាបារាំងអាបារាំងនេះហើយគ្រូអាបារាំងមួយទៀតជនជាតិអាមេរិកស្អីណាល្អហើយខ្ញុំសរសើរពួកវាមិនដាច់ចំមកពួកនេះសណាវាស៊ីអីក៏បានដែរវាលេងព្រោះវានៅសមរាយវាសមរាយមេរោគវាកងតបវាមានការពារលើបោះមករឿងកុំអោយអស់ចិត្តទឹកដដែលទៀតទៅចោះដដែលឬអរំលឹកណាអ្នកសោកស្រាយបើអត់មានទេដាំទឹកឲ្យពុះដាំអំបិលបន្តិចសិនស្ករបន្តិចសិនដាំឲ្យពុះទុកឲ្យអ៊ុនអ៊ុនសំហូបអានឹងយើងរួចខ្លួនណាតាល់តែទូធាសំយើងនេះបាទណាបាទហ្នឹងកុំភ្លេចហើយបើចាប់បានខ្ញុំដដែលឯងនៅស្រុកនេះវាមានទិញយើងស្រុកយើងក៏មានទុកគេហៅអូរ៉ាលីតឯងស្រុកយើងខ្ញុំមិនដឹងអីទេណាបើយើងមានលុយបើយើងអត់យើងធ្វើយើងនៅស្រុកស្រីយើងទៅតាមលទ្ធភាពរបស់ខ្ញុំជួយចាត់ដល់អ្នកស្រុកស្រីដឹងអនាម័យដែរណាបាទ
តែទឹកក្រូចម្ចាស់ថ្លៃអើយខ្ញុំជួបខ្លះអត់ដឹងអបានយូរឆ្នាំហើយជិតបីឆ្នាំឆ្នាំបញ្ចាំទឹកខ្លះក៏ដែរអូណៃរីរូយ៉ាងទឹកក្រូចហ៎ខូកាកូឡាបញ្ចាំនឹងទៅហើយខ្ញុំស្ប្រាយហ៎ខ្ញុំថាងប់ដាក់ទៅហើយមកប្រាប់ខ្ញុំថាដាក់តតកាយទេដុកទៅថាក៏ញ៉ាំខុកតែទៅដល់ដុកទៅញ៉ាំញ៉ាំស្ប្រាយខ្ញុំថាកុំអាឡេមូនេតឯនឹងអត់ជឿខ្ញុំបានបានល្ងាចឡើងសាយឡើងមកប្រាំយោវាដល់ឡើងថានេះកុំខ្ញុំបញ្យល់កាន់ទៅវិញឆ្ងាយទៀតអំរឿងអីបានវារៀបខ្លាំងខ្ញុំនិយាយលេងទៅចាអូខ្ញុំស្រឡាញ់ដល់សុខាសាងអរគុណពី USA ខ្ញុំជួយចិត្តអ្នកសុខបរទេសជួយចិត្តអរគុណគេហ្មងដែលគេជួយចិត្តស្ដាប់ណាខ្ញុំបញ្យល់តិចទៅចោះចេះជ្រុលរឿងអីក៏យើងដាក់ទឹកក្រោយទៅវារូបរូបខ្លាំងដែរពេលដែលពវៀនយើងចាប់រៀកចាប់ទៅហូរយកចេញទឹកខ្លួនទៅខ្លួនយើងពេកទៅសាមេរោគណាដើម្បីអ្វីតាមពិតខ្លួនយើងឆ្លាតដែរប៉ុនឆ្លាតព្រោះប៉ប៉ុនឲ្យខ្លួនយើងបើយើងអត់ដឹងតាមពិតដែលយើងរៀកហ្នឹងគឺរៀកចង់នាំលៀងមេរោគចេញពីសួតពីពុអពវៀនយើងនេះនិយាយត្រង់ទៅចាប់ដោយយើងសួតអញ្ចឹងក្អកហ្នឹងដើម្បីយកមេរោគចេញទេជាធម្មជាតិរបស់យើងខ្លួនយើងទៅក្អកយកមេរោគចេញយកស្លេះចេញសត្វមេរោគបង្កើតស្លេះដើម្បីយកមេរោគហ្នឹងចេញដែរហើយមកច្រើនអញបង្កើតស្លេះដើម្បីទប់ឲ្យកុំឲ្យចូលក្នុងសឈាមអញតែអញ្ចឹងមានក្អកវាចេញតែមិនមែនបាន 100% យើងមិនចាំផាមស៊ីមានការងារធ្វើឬដុកទ័រគឺយើងត្រូវអីជំនួយឲ្យចេញក្អកស្លេះចេញអស់តែមានស្រេចទៅខ្ញុំឆាំខឲ្យស្លេះចេញអស់ខ្លះខំមិនដំបូងអីលបល់យកហើយគេចោះចង់ហប់ដាក់ទឹកកណ្ដកខ្លាំងឡើងអាកខ្លាំងឡើងនេះល្អដើម្បីយកស្លេះអស់ហ្នឹងពួកខ្លួនយើងវាយកមិនអស់និយាយទៅវិញឆ្ងាយតែនឹងចេះខ្ញុំចូលចិត្តចង់ឲ្យបងប្អូនយល់ណាហើយរីរុះយ៉ាងណាដូចគ្នាបែបបាត់យ៉ាងណាម្ល៉េះយើងត្រូវគិតយ៉ាងម៉េចដែលដាក់ទឹកក្រូចនិយាយថាលេមូនេតឬក៏សូសទីងកូកាកូឡានិយាយយល់បន្តិចចាស់ពវៀនយើងស្អីក៏ត្រូវស្មានហើយជ្រាបចូលក្នុងពវៀនចូលឈាមយើងកន្លែងពវៀនតូចយើងមានណាបើយើងយកពវៀនមកមើលណាយើងឃើញវាមានកន្លែងអូមានសរសៃវាដូចស្អីគេថាមិនណាដូចសក់អីចឹងអានឹងសម្រាប់ជ្រាបជាទេដើម្បីផ្ទៃកន្លែងធំឯងខ្ញុំនិយាយដាក់ត្រាដល់ទៅពេលណាតែយើងដាក់កំពុងមេរោគវាស្មានទៅយើងត្រូវស្រូបទឹកក្នុងខ្លួនយើងដើម្បីលាងអាមេរោគចេញពីពោះវៀនយើងដល់វាលាងហួហែតយើងអត់បញ្ចូលវិញអានេះដែលគាត់សាក់ស្លាប់ខ្ញុំថាជាតិរ៉ែវាអត់ស្មើវាទាបជាតិទឹកវាទាបពេកយើងទៅបណ្ដោយទៅឋានសួគ៌បណ្ដោយឬក៏ឋានសុខឬក៏ឋាននរុខ្ញុំមិនដឹងទៅណានេះនិយាយត្រង់អាហ្នឹងបញ្ហាណាតែយ៉ាងតែក្រូចបងប្អូនខ្ញុំនិយាយទេយល់ជ្រុលមាត់ណាណាយកនេះប្រហែលតែមធ្យមរបស់តារីរួចឲ្យគួរទុកណែគាត់ចង់ស្រកកលោឲ្យតាមធម្មជាតិណាល្អណាខ្ញុំជឿមកថ្ងៃក្រោយញ៉ាំកាន់តែតិចទៀតហើយខ្ញុំចេះជ្រុលមាត់ហ្នឹងបោះរឿងនេះពេលទឹកក្រូចមករកជាតិស្ករច្រើនតិចដល់ជាតិស្ករច្រើនតិចយើងកុំភ្លេចថាខ្លួនយើងស្អីអីក៏ត្រូវស្មារភាពត្រូវស្មារណាដូចបញ្ជីញៀនក្នុងពួកខ្លួនយើងណាចឹងមកជាតិស្ករឈាមយើងទៅច្រើនទៅហើយគេទឹកក្នុងផ្អែមតាមពិតទឹកជាតិខាវឈាមផ្អែមនិយាយទៅជាដល់អញ្ចឹងទៅពេលណាជាតិស្ករវាចូលមកក្នុងពោះវៀនយើងទឹកត្រូវចេញឲ្យច្រើនពីពោះវៀនទៅខ្លួនយើងតាមរយៈពោះវៀនដើម្បីឲ្យជាតិក្នុងស្ករនឹងឲ្យវាទៅស្មើដល់ស្មើទៅវាស្រូបអាជាតិទឹកពីខ្លួនយើងចេញមកពោះវៀននេះធ្វើឲ្យយើងនឹងកាន់តែរីកទៀតហើយអានឹងដែលយើងស្រាប់ដោយសារស្រូបជាតិទឹកចេញពីខ្លួនចូលក្នុងពោះវៀនយើងដើម្បីឲ្យវាចេញមករីកអានឹងដែលកាមរីកនោះបងប្អូនចាំមកកុំ
កុំភ្លេចរៀបខាងពេកកំដាក់លេមនេតកំដាក់កូកាកូឡាកំដាក់ស្អីបង្អែមអីហ្នឹងតាមទៀតទឹករបស់គួយតែបងប្អូនចេះលេមនេតលើតល់ច្រោះមានលេមនេតលាយទឹកទៅវិញលាយទៅផ្អែមឡមឡមទៅវិញអានេះគេជាតិស្ករនេះយើងចង់បានជាតិស្ករវាពុំវាផ្អែមពេក6 10 4 10 6 10ស្ព្រាធ្វើឲ្យយើងកាន់តែបាសក់ឡើងគឺថាមិនបានមកមួយថ្ងៃគឺយើងស្លាប់ឡើងហ្នឹងហើយបាទតិចទៀតខ្ញុំបញ្ចូលសរុបដែរពីរឿងបញ្ចូលសរុបនេះអានឹងយើងត្រូវការមិនគឺត្រូវការដូចយើងត្រូវការអត់ជាតិស្ករឥឡូវមានតែលេមនេតម្ដងឯងលើទៅមិនដាក់បន្តិចបានតែលាយ1ភាគ10អីទៅថាកូនកាយរបស់ថា10មីលដាក់សាក់អត់ផ្សេងផ្សេងដាក់ទឹក100មីលឯណាផ្អែមឡមឡមតិចតិចឯអានឹងបានហើយថែមបើបន្តិចទៅអានឹងធ្វើមិនអានឹងបានទៅវិញបងប្អូនណាហើយនិយាយតដែរតែទឹកនោះនិយាយខ្ញុំអត់ចង់និយាយកុំនិយាយដែរទៀតយើងមើលទឹកនោមយើងមិនមិនណាបាទមកកុំឲ្យសោះទឹកក្រូចទីកុំមកដល់ភូមិឡានចាស់ឆ្លៃខ្លោតនឹងចេះតែឲ្យទឹកក្រូចឲ្យនេះឲ្យនោះទឹកដោះគោទុកអីទៅឲ្យដល់ចុងមកមិនងាយជ្រៀរៀរៀមកទឹកក៏នឹងជាកាន់តែធូនទៅធូនទៅអានឹងបញ្ហាកន្លែងហ្នឹងខ្ញុំទុកអននោះតើលើក្រូចទៅចាស់ឡើយនិយាយចង់ការព្យាបាលសិនទៅចាស់សម្រាប់ថែមរឿងពីក្រោយទៅទៀតខ្ញុំចេះវិញចេះជ្រុលប៉ុន្តែវាល្អគ្រឿងអននោះនិយាយល្អបងប្អូនឥឡូវបើយ៉ាងយើងរៀននៅ pharmacy ស្រុកនេះបងប្អូនយើងអាចទិញថ្នាំបានហើយយើងក៏ញ៉ាំមកកបទុបដៃកទុបអីអត់ទេស្រុកនេះអត់មានអីពិបាករៀនរួចខ្ញុំដូចញ៉ាំតอมចំណៃទៅញ៉ាំតែទឹកអំបិលបន្តិចស្គាល់នេះក៏ទិញទឹកអូរ៉ាលីតនៅស្រុកយើងនៅតែគេមានអូរ៉ាអេសមានអូរ៉ាអេសមានរ៉េបឡាយមានស្អីច្រើនណាស្រុកនេះច្រើនណាស់មានដាក់ប្រូបាយទិកយើងគេល្អទៅសួរ pharmacy ណាខ្ញុំចង់ប្រាប់ខាងបងប្អូនមិនចេះប្រើទេណាហ្នឹងហើយថាចង់ក្អួតឬក្អួតអីក៏មានទៀតលើអសតការីអាចជួយបងប្អូនបានបាច់ទៅវិជ្ជាបណ្ឌិតទេមិនបាច់ទៅវិជ្ជាបណ្ឌិតទេតែបើយើងខ្លាំងពេកអានឹងផ្សេងវិជ្ជាអសតការីនឹងជួយយើងថាក្អួតមានថាក្អួតហ្វាអសតការីអាចបានរីករុស្អីទាំងអស់មានទាំងអស់បងប្អូនខ្ញុំមិនបាច់ប្រាប់ឈ្មោះច្រើនណាអាក្របល្អិតបងប្អូនស្គាល់ឡូមទៀនឡាឡូហ្វីណុកសូលណាទិញបានតែ8ក្របឯងបងប្អូនចង់បានលើពី20ឡើងលើសម្បត8សុខនេះវាការពីរីមិនក៏ខឹងខ្ញុំពុយអីគាត់ទៅទិញសុំ100ក្របមកមិនមែនចឹងនេះការពីយើងទេកាលណាទីយើងចេញទៅចុះបើយើងមេរោគរីកអាសាមេរោគយើងដាក់ទឹកមកវារីកមេរោគនឹងកាន់តែក្នុងកកូនកូនចៅរាប់លានរាប់កោនរាប់លានធំទីយើងតើបណ្ដោយចងឈាមចាប់យ៉ាងកញ្ចក់គុកសលកម្មងបាទអានឹងតែខ្ញុំឲ្យយល់បងប្អូនតែងតែអត់យល់តែខឹងពួកហ្វាមស៊ីមិនលក់ឲ្យដូចផេនម៉ាច់ចឹងផេនអត់ចង់ទិញច្រើនណាគេស្រុកនេះច្បាប់គេចេះទេយ៉ាងយកចាំតែណៃលេបសម្រាប់ខ្លួនទៅលេងតែមកប៉មកតាលេង20ផ្លាយគ្រាប់ទៅណែចប់បាទផ្លាយលេងដើរបាទអញ្ចឹងគេគិតអញ្ចឹងថាខ្ញុំយកធ្វើបន់ស្រុកនេះគេគ្មានដឹងយើងបន់មុននេះពួកច្បាប់របស់គេស្រុកគេក៏គេគេថាធ្វើនឹងគេថាចេះប៉ុន្តែយើងមានជំនាញផ្សេងយកទៅគឺយើងប្រុងប្រយ័ត្នមិនមិនណាមិនតែទន់ធំទៅកុំភ្លេចតែចំគោលគេឆែកយើងយើងទាំងធំទៅគឺបើគេចំអ្នកដែលពេកតាំងតែងគេឃើញពុបគេវាស់ឈឹងគេហែកប៉បមិនឃើញមក1100តោនហ្នឹងពុកយើងចូលក្នុងបញ្ជីខ្មៅរបស់គេឯងពួកខុសច្បាប់ច្បាប់គេច្បាប់បានស្រុកយើងកុំនិយាយរឿងអផាឡានមួយថ្ងៃមិនឈឺខ្វល់ខ្ញុំជួយនឹងមករោរឿងខ្ញុំវិញប្រទេសនេះច្បាប់គឺច្បាប់មិនមែនធ្វើស្រាប់តែចិត្តយើងមានខ្នងមានបង្អែកទេវាអត់ទេ
ខ្រងខ្រងសក់ខ្រងធំខ្រងតូចអត់មានទេទោះជាលៀបគ្រីមលមាស់ត្រូវការសម្បត្តិពេទ្យមានលៀបទៅមិនគ្មានទៅស្លាប់អីទេលមាស់សោះតែច្បាស់គេច្បាស់ឯងតែប្រយ័ត្នតែគេរត់ដឹងគេរោរឿងយើងហើយគេដកសញ្ញាបត្រយើងចោលផងទៅអាហ្នឹងយើងមិនយល់កន្លែងឆ្នាំជាអាវុធមុខពីរលមាស់អីក៏តែច្បាស់គេត្រូវច្បាស់មកវាស្រួលទេតែថាស្អីគឺទាំងអស់គ្នាមកបើយើងកាត់មកកាត់មកការចាត់មួយកោចឹងវាវិញហ៎វាប្រទេសម្លឹងទៅជាផ្លូវណាទេខ្ញុំមកសុកនេះតែស្អីគឺអញ្ចឹងឲ្យយើងស្រួលទេបងប្អូនណាមកលេបាត់រៀកបើយើងបងប្អូនគាត់រៀកមកមកទេ8គ្រាប់គ្រប់គ្រាន់ណាជាអាខ្លាំងអាគ្រាប់ទូចណាអាផ្សេងផ្សេងទៀតដល់20គ្រាប់មកហើយគេដាក់ប្រូបាយតិចទៀតជួយឯងជំនួយអាមេរោគអស់ចូលពវិញយើងទៀតដើម្បីអស់ណាណាអានឹងទៅមួយទៀតហើយក្អួតអីអីគឺមានឆ្នាំលេខអានេះបញ្ញុលប៉ុណ្ណឹងទៅចោះនឹងការពីអីអីអស់ហើយណាមិញណាបាទតែមួយទៀតទៅថែទាំខ្លួនរបៀបម៉េចអាមួយទៀតទៅពេលយើងរៀនរស់នេះសំខាន់ណាស់ពួកយើងធ្វើដំណើរទៅណាណាកុំភ្លេចតើតាអាមេរិកតែមិនមិនជឿនៅជឿស៊ីសងយើងរបៀបញ៉ាំឯងកន្លែងញ៉ាំទៀតធ្វើស្អាតស្អាតទៀត restaurant ធ្វើស្អាតគេនេះក៏យើងមិនដឹងណាយល់ទេបងប្អូនអានឹងកាលាវិតិចជាប្រទេសដែលយើងក្រៃក្រោប្រភេទក្រោវាមិនស្អាតអនាម័យមានតែអ៊ំអ៊ំខ្លាំងម្ចាស់ថ្លៃពួកអាសាលាកងនេះតឹងតែងមិនមករោរឿងឯណាពាក្យពមៀននេះណានៃចង់ថាចង់ឯងតាមព្រឹត្តិការណ៍ពីយើងខ្ញុំសូមនិយាយបន្តិចទៅចោះឲ្យបងប្អូនយល់ទាំងអស់គ្នាមកប្រទេសអូស្ត្រាលីក្តីអាមេរិកបារាំងអង់គ្លេសគេពីអាលម៉ង់អង់គ្លេសដែលយើងធ្វើបន់ជួឆ្នាំអីណាកុំខឹងសាលាក្រុងតាមព្រឹត្តិការណ៍ពីយើងទេគេការពីយើងទេមិនមែនគេធ្វើបាបយើងទេគេយើងយកច្រឡំកន្លែងនឹងមួយប្រទេសជឿនលឿនយើងច្រឡំថាគេធ្វើបាបយើងលុបនៅវត្តវារាប់ឆ្នាំ20ឆ្នាំអីមកនេះគាត់មកនេះមិនក៏រស់រឿងមិនក៏ជាប់ទម្លាប់មិនក៏ពមៀនមិនចេញមកពី3ទំព័រខុសនេះខុសនេះខុសនេះខ្ញុំនៅសាលាក្រុងប៉ាខ្ញុំមិនបាច់នៅក៏ដឹងដែរគឺករណីការពីយើងរុយទុំនៅសុកយើងវាសមរៃមេរោគហើយទុំមកនាំតែអញអត់រៀនដែរតែបើប្រយ័ត្នតែអ្នកបរទេសទៅអ្នកបរទេសឡាននេះណាទៅពីសុកអូស្ត្រាលីទៅវិញណាណាអ្នកហ្នឹងនឹងរៀនប្រកបកណ្ដាលតែនៅនេះផ្សេងបងប្អូនគេរុយគេមិនដឹងអារុយហ្នឹងវាទៅទុំអីមុននឹងមកទុំហ្នឹងចតលើចំណត់សាច់គោអាំងយើងនេះអាចំណត់សាច់គោអាំងនេះអានំគ្រក់យើងអាអីនេះវាមិនដឹងវាទុំពីណាមកទេអាក្បាលក្រហមហ្នឹងអាព្រួយក្បាលក្រហមគេឃើញយ៉ាងគេនឹងប្រមានយើងហ៎យើងខ្ញុំមាននិយាយនេះគឺគេបងប្រាប់ខ្ញុំឯងពួកគ្នាក្មេងនេះគ្នាជួយហើយម្ល៉េះដល់ទៅប្រមានមកគេប្រមានសម្បត្តិសាសនាអង់គ្លេសហើយក៏ឲ្យខ្ញុំជួយបញ្យលខ្ញុំបញ្យលទៅអស់ទៅចោះជុំពិភពលោកកុំឲ្យខឹងខ្ញុំខ្ញុំនិយាយការពិតសាលាក្រុងគឺគេការពារយើងនេះមុននឹងថាការពារខ្ញុំនិយាយសិនបបសិនជាយើងអត់អនាម័យត្រឹមត្រូវទេចុះបរិយរស់ក្អួតហាងនំប៉័ងនំសុកនៅស្វីងវ៉ៃយើងប្រហែលជាប្រហែលតែ10ឆ្នាំមុនណាដែលរៀកក្អួតម្ដងថាពុលចំណីណាងប់សងលុយគេមិនតិចលៀនទេបងប្អូនព្រោះយប់ឡើងកដៅវាគេហៅលេងផាធីណាគឺថាវារំរែកជាមួយលើមហូបអាហារយើងអាបើយើងអត់គ្រប់ស្រួលបួអាទុតរស្រួលចាហាងនំប៉័ងបៀបៀអាបាត់អាចហាងនំប៉័ងបាន់បាន់នោះបាន់មីគេណា
ហាងនោះបើវាមិនដាក់សូបួលតែយប់ឡើងកណ្ដោវាចេញក្រៅអញ្ចឹងវាដើរកំសាន្តឃើញអាសាច់គោអាសាច់ចំណិតអាបើអាស្បតេអីហ្នឹងវាលេងសប្បាយម៉ែអស់ចិត្តជុះនោមផងជុះអាចផងនៅនឹងផងដល់តែយើងមកព្រលឹមឡើងមានដាច់អីបៀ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 ទៅដាក់ទៅងប់ពលរប់រយអ្នកកុំភ្លេចគេប្តឹងយើងអានេះខ្ញុំចូលសាច់រឿងប៉ុណ្ណាកុំភ្លេចនៅវត្តក្រៃយើងលោកក្រៃយើងត្រូវមានសញ្ញាបត្រជានិច្ចសុខនេះកុំខឹងគេសោះគេការពារយើងទេចុះមកលេង5រកថាលេខថាយុគនឹងតែ300អ្នកចាស់មកវត្តថា300អ្នកចាស់ចុះមកក្អួតរៀករស់ចូលទី8ខាប្រកាសប្រកិនថាលេងចែកឋានទៅទៀតចុះក្នុង300អ្នកទៅចុះចុះមកម្នាក់គេប្រឹងយើងតា200,000ទៅចុះសងជាមួយចិត្តគេឬ100,000ទៅចុះចុះ300អ្នកយើងមានលុយសងគេទេវត្តអានឹងតែបញ្ញាចាំមកគេយើងត្រូវមានសញ្ញាបត្រដើម្បីលក់ចំណីអាហារតើតើមានសញ្ញាបត្រអនុបានទីសុខនេះតាមពិតគេការពារយើងទាំងសងប៉ុនយើងមើលច្រឡំថាអញអើយនៅសុខអញអញធ្វើមកហូបលក់នៅវត្តលក់តាមផ្លូវអីរອບឆ្នាំហើយអានេះមកនឹងក្បាលកន្ទុយរត់តែរឿងខ្ញុំលើកដៃជប៉ុនថាមិនមែនគេរោរឿងយើងទេគេការពារយើងទេប៉ុន្តែយើងមិនយល់ក្នុងការការពារយល់តែខ្ញុំចង់និយាយវិញឆ្ងាយទៀតឥឡូវខ្ញុំបញ្ចប់ចឹងតែចឹងខ្ញុំវិញឆ្ងាយចឹងអស់លុយមែនតិចលៀនណាបងអត់បង insurance ទៀតចង់បានយើងកាត់តែធូរទៀតអញ្ចឹងគួររបស់ insurance ទៀតកាលមានការអី insurance ចេញជំនួសយើងអញ្ចឹងយើងគ្មានលុយនឹងទេលុយធ្វើបំច្រាំឆ្នាំម្ដងម្ដងមិនបានរាប់លៀនណា100,000ចង់បង់ស្បែកទេបងប្អូនធ្វើកាតិនមួយចង់ងប់ខ្ញុំធ្វើកាតិនអីនឹងតាន់ហើយវាផងវាធំមួយនឹងកាតិនរបស់ខ្ញុំអស់10,000ជាងគាត់ជួយជួយទៀតតម្រូវអស់ប្រហែល10,000ពេលពេលមួយមួយណាហើយកាតិនបាន2ឆ្នាំមុនអស់បាន10,000ជាងនឹងគឺមិនដល់ហើយវាបងយើងតែកំពុងរងចាំវាប្រើអត់ដល់បានបងវាធំព្រៃបងវាទូចរៃណាហើយយើងត្រូវការពីមិនខ្ញុំជិះក្មេងសិនចុះព្រោះខ្ញុំចូលនិយាយទាំងអស់តែមិនចាស់លើនិយាយក្មេងបន្តិចឲ្យបងប្អូនចុះក្មេងក៏ដូចយើងដែរប៉ុន្តែប្រយ័ត្នបន្តិចរៀករੂអីប្រយ័ត្នជាងយើងទៅទៀតពោះកំពន់ការពីនៅខ្សោយតែទឹកអីតដែលអីតដែលបងប្អូនណាកុំអោយញ៉ាំរបស់រឹងទៀតដល់កូនខ្ញុំវាអត់បានចង់តែញ៉ាំស្ខយកុំហើយយំមិនទៅងាប់ទេខ្ញុំចង់និយាយលេងជ្រុកទេមិនមែនស្លាប់ទេខ្ញុំចូលចិត្តអំពុកដៃកុំគិតវាស្រែកយំមិនយំទៅចេញពីពេទ្យនៅពេទ្យស្រាប់ជ្រាបខ្ញុំធ្វើការនៅពេទ្យ8ឆ្នាំ3ខែចូលខ្ញុំមើលកន្លែងដែលទីរួមតម្កើងកម្មតេនីទីវត្តហើយយំអីយំតាយំអស់ចិត្តអញអត់រវល់តែឯងទេនៅសននោះក៏មិនរវល់ដែរតើវាសមក្មេងវាត្រូវការគេហៅ attention ខ្មែរថាវាត្រូវការចង់បានយើងអូបវាលាក់នេះយាយតាពុកម្ដាយចេះតែលាក់លលែកធ្វើឲ្យទម្លាប់អាក្រក់យើងមើលសត្វទៅវិញវាអត់ទេទៅចុកអញបរិញខ្ញុំចុំនឹងដាក់ខ្ញុំចង់ដាក់ទៅចឹងកុំឲ្យគេថាខ្ញុំចេះដាក់សត្វវាបរិញនេះអាសត្វម្យ៉ាងកវែងវែងដូចសត្វអីណោះគេហៅសត្វនេះហាប់ទុំសត្វអីហ្នឹងវាលេបត្រីទៅងូទៅងូចូលហើយទៅបរិញកូនវាឲ្យល្អមើលដល់វាបាត់សត្វទុះហើយប្រឡាក់លាក់ជោគដាក់ឯងហុចឯងទៀតនេះចេះបញ្ញុលរុញញ៉ៃរុញរុញក៏ឲ្យឯងលេបអានឹងចូលណាត្រីប៉ុណ្ណានេះគ្នាទូញប់មកញូយល់ថាសត្វប្រៀងកូនវាអស់ចាមកមិនចឹងគេវាងប់រាប់ម៉ឺនឆ្នាំមុនបាត់ហើយរាប់លានឆ្នាំមុនបាត់ហើយវាសាហាវវាវិន័យជាងយើងឆ្ងាយយើងសព្វថ្ងៃនេះយើងឯងខ្សោយជាងកន្លែងនឹងខ្វះវិន័យដល់កូនរបស់យើងអូកូនខ្ញុំស្គមអា
កូនខ្ញុំស្លាំងអត់ឃ្លានបាយអត់ញ៉ាំបាយទេអើយមិនមែនវាទេគឺយើងទេខ្ញុំនិយាយថាយើងទេបង្រៀនវាខុសហើយកុំឲ្យអីទាំងអស់ដូចតែមកផ្ទះចេញក្រៅហ្នឹងមិនថាយើងទុំកើតទេណាព្រោះយើងបង្កើតមកអញ្ចឹងអតីតកាលខ្ញុំនិយាយពីរឿងស្គមហ្នឹងអញ្ចឹងរឿងឡើយអាបង្កើតនេះយើងបង្កើតតាមពិត1000ឆ្នាំហ្នឹងវាគ្មានយ៉ាំឆាវាគ្មាន KFC វាគ្មានសាឡាការីមានសាឡាហ្នឹងបញ្ចុកអីទេនិយាយស្រួលណាប៉ិនរបស់ហ្នឹងវាល្អទេវាល្អខ្ញុំនិយាយលេងរបស់มันល្អវាមានច្រើនណាដូចសាច់ជ្រូកខ្វៃឬអីវាគ្មានសាច់ជ្រូកខ្វៃតែយើងញ៉ាំម្ដងម្កាលវាគ្មានស្អីស្អីគេណាតែម្ដងម្កាលគ្មានកុំអោយតរលថ្ងៃទេដែរដែរទេគេដូចខ្ញុំវាយមួយដៃមួយអីទៅវាយតែផ្ទុំផ្ទុំ20 30ដៃហ្នឹងបាក់ចាញ់លើឬក៏ជាប់នៅហ្នឹងអញ្ចឹងកូនក្មេងបកមករឿងកូនក្មេងគេថាយើងត្រូវតែនេះប្រយ័ត្នមែនតើក្មេងគ្នាអត់ដឹងអីយើងទេចាំមកសុកនេះមានឆ្នាំតា6ឆ្នាំឡើងលើបានញ៉ាំបាន3ខែឆ្នាំឡើងមកឡើងគឺក្មេងវាមិនចេះប្រាប់យើងទេបានគេកម្រិតថ្ងៃហ្នឹងប៉ុន្តែបើទៅវិចារលើអសតកៃតែគេសួរនាំតាប្រកែអត់បានខ្ញុំពីដើមតែ1ឆ្នាំក៏បាន6ពីមកកើតមកក៏បានដែរពីដើមតាមក្រុមដែរតែលើគេលែងឲ្យគេសុកចេះឲ្យទៅជួវិចារដែរតាល់តាពីចាំ3ឆ្នាំឡើងលើក្រោម3ឆ្នាំគេអត់ឲ្យតាមពិតវាមិនមែនប៉ុន្តែគេចង់ការពារយើងទេអរនឹងយើងរៀករួមមកក្មេងយើងប្រយ័ត្នមែនតើតាំងពីបត់ជើងតាមមើលលិមុខវារៀកពេកឬមិនក្មេងខ្លះវារៀកញោមវិញញ៉ាំតែញ៉ាំច្រើនវារៀកច្រើនណាស់ហ្នឹងជារឿងធម្មតាដែរតែបើយើងញ៉ាំទឹកដោះម្ដាយវាអត់អីវិញទេបើយើងរៀកក្មេងខុសគ្នាទឹកដោះគោវាមានអាឡិចធូធ្វើឲ្យវារៀកកាន់តែខ្លាំងតែបើកូនយើងបានដោះម្ដាយរៀកយើងអត់បានដោះម្ដាយអត់អីវិញយល់ទេបាទពោះទឹកដោះម្ដាយវាផ្សេងវាមិនមែនចិត្តខ្លាំងគូវាខ្លាំងម្ដាយជាឡាអានោះអីមានអញ្ចឹងបើតើកាហេតុការញ៉ាំទឹកច្រើនតើអានោះសំខាន់ណាស់តែបើរៀករូបគឺផ្ដាច់ទឹកដោះគោភ្លាមអានោះចំពោះខ្ញុំណាសែនតបងប្អូននេះយល់ឃើញយ៉ាងម៉េចប្រចាំទឹកដោះស្រុកយើងខ្ញុំអត់អាចនឹងជួយយោបល់បានទេតែខ្ញុំមិនអោយញ៉ាំទេមួយថ្ងៃពីមុនមកក៏បោះញ៉ាំរបស់រឹងស្អីក៏ដោយអាយ clean KFC អាយចង់កាទៀវសាច់គោកាទៀវអីក៏ដោយហ្វាយក៏ដោយអត់ទេហើយចិត្តត្រង់តែយំយំដូចគ្នាយំច្រើនចឹងយំច្រើនពេកយកទៅដាក់ពេកវិញហ៎ដាក់ឯងឲ្យយំតែអស់ចិត្តមកទឹកក្រោយសម្រាប់ខ្លួនវិញគឺលែងទំលាប់ជាធម្មជាតិទី2ចាំវិមាទំលាប់ជាធម្មជាតិទី2អ្វីវិញទំលាប់ដូចខ្ញុំយ៉ាងដាក់ជាទំលាប់អីក៏ជាទំលាប់ទាំងអស់ណាយើងវាមាន instinct ដែលខ្លួនយើងធម្មជាតិប្រកាសមក instinct គឺយើងនឹងត្រូវនេះប៉ុន្តែយើងចេះតែកែប្រែលេងរបស់បសັດមានប្រើរបស់វាមកអា instinct គឺថាកម្មអូតូម៉ាទិកវាដឹងធ្វើអីខ្លួនវាមកគោយ៉ាងមកកាត់មកអត់ចេះដើរខំមកខំស្ទាំងខ្លាំងមកទៅមកមកគាត់វាដើរបានអានោះវា instinct របស់វាមកប៉ុន្តែពុកម្ដាយវាប្រាប់ពេញប្រៀនវាដែរនេះសោះតែយើងណាស់តែពីឃ្លាតច្បាប់ធម្មជាតិទេបាទយើងបញ្ហាបងប្អូនណាហ្នឹងប្រកុំកើតយំយំដើរញ៉ាំទឹកអាអូរឡាញបានទឹកអាអូអារីសិនតាណាបបោខាងឲ្យឃ្លានខាងឲ្យយកពីប្រចាំទឹកបបោឲ្យញ៉ាំទៅកុំកើតតែបើយើងមិនប្រួយពេកដាក់ត្រោះគោទៅគឺកាន់តែធ្ងន់ណាស់ជាពិសេសត្រោះគោនិយាយពីដដែលដែលរបស់ណាដែលពីត្រោះគោខ្មែងគេជួយចិត្តញ៉ាំឈីចាំបន្តើចាំបើយ៉ាងអានឹងកាន់តែធ្ងន់ខ្លួននេះតែលៀងបើដាំត្រោះគោពេលធូរវាមានត្រោះគោច្រើនយ៉ាងណាដែលខ្មែងណាពេលរៀកវាមានត្រោះគោយ៉ាងគឺទឹកសំដែងទៀតបងប្អូនអត់អីទៅវិញទេឬក៏ទឹកដោះគោម្យ៉ាងគេយកជាតិអាខ្លាញ់គោចេញគេហៅ lactose free
អានឹងបានតែកកាពីកបងកូនក្មេងសរីបុក្មេងវាកបផនកាពីនៅខោឡាយយើងត្រូវលាងដបចំហុយដបអីស្រូបបើយើងមិនបើកដោះណាចង់ដល់គូហើយព្រមព្រមបត្រកូនវាច្រើនពេកខ្លាំងញ៉ាំអោយទុកទូតកអោយវានេះពុទ្ធកំដៅអង្សាសានប្រផ្លែអង្សាមេរោគវិញ្ញាយកកកូនចៅតែជាក់ញ៉ាំយើងបង្កើតទឹកធូតកយើងបង្កើតទេដោយសារតែរាប់ម៉ឺនឆ្នាំមុនយើងឃើញថារាប់ពាន់ឆ្នាំមុនយើងឃើញថារបស់ណាដែលនៅសមត្ថតកនៅអីនៅខាងណាវិញទៅតកវារួមបានយូរដល់ដល់ស្អុយដល់ស្អុយចឹងទៅក៏យើងមកកានមិនសិនទឹកមិនសិនអទុតកដែលសានចឹងនេះដោយអំបិលចឹងយើងរកតែឃើញចៃដន្យនេះឃើញចៃដន្យទៅយកអំបិលដាក់ទៅជីដូចត្រីនោះអត់ព្រមស្អុយចឹងប្រើអំបិលបានដល់យូរតែអំបិលទៅជាគ្រឿងក្រៅអាស្កគ្រឿងក្រៅអានេះគ្រឿងក្រៅចម្រាញ់ទៅចម្រាញ់ចម្រាញ់រោគបង្ការគោកខ្លួនឯងបណ្ដោះចារោគតែម្ដងមកកាយយីមិនមែននិយាយថាឲ្យបងប្អូនគឺថាវិន័យពូហែទេមែនទេដល់នៅផ្ទះវិញចែកជាពីដាច់ចេញទៅក្រៅយើងទាំងអស់គ្នាដើម្បីលុយវាបង្កើតឲ្យដើម្បីឆ្ងាញ់អណ្ដាតជាអាចកន្លងបានសុខទុក្ខផងដោយសន្តានអានឹងយើងមិនដឹងធ្វើម៉េចទេតែដល់ផ្ទះយើងអាចយើងទៅវិន័យមកអញ្ញៃនេះឯងលក់ទឹកគ្រឿងណាទាំងកូនទាំងចៅទាំងឪទាំងម៉ែអីណាខ្ញុំទុកទឹករឿងហ្នឹងទៅទៅតែងត្រីអីត្រីផាល់ម៉ាន់ឌីអូឬក៏ត្រីអីត្រី maybe snapper អីអានស្រេចមិនសិនទុននេះយ៉ាងត្រីផាល់ម៉ាន់ឌីហ្នឹងបើមានត្រីមានលុយទេទៅតែងឲ្យមួយទៀតគេហៅ gold bream បើ complete ចឹងណាយកចាញ់តាមសួរស្លាក់ចឹងទៀតខឹងខ្ញុំទៀតដល់ទៅឆ្ងាញ់វាសាច់វាទុនទុនណាយ៉ាងទៅលក់ទឹករឿងមានអីមានតែត្រីជាមួយទឹកត្រីខ្ញុំសុំទៅប្រហុកអីប្រអាខ្លះទៅឲ្យប្រៃពេកហើយក៏មកប្រពះពវៀនយើងទៅល្អក៏មិនល្អដែរតែវិញណាយើងមិនថាយើងនឹងញ៉ាំអីក៏ញ៉ាំទៅប្រហុកខ្ទិះក៏នឹងតែញ៉ាំខ្ញុំញ៉ាំខ្ញុំកុំថាខ្ញុំអត់បងស្រីខ្ញុំជួយចិត្តធ្វើឲ្យខ្ញុំដូចបងប្រាក់ជុំហើយក៏នឹងក៏កោបហាក៏កោជាពិសេសហើយអបហាប់លូក៏ត្រីមកឡាឆ្នាំជួយខ្ញុំខ្ញុំឆ្ងាញ់ពេកខ្ញុំទុកក្នុងទូតកោខ្ញុំលីហ្មងមកតែប៉ុណ្ណេះប៉ុណ្ណេះដាក់ឲ្យទូតកោណែពេលដាក់គ្រៀនយកចែកមកអូករីដែលអំហាប់លុយជូនខ្ញុំឬបងបងប្រាក់ជុំមកសម្លាញ់ខ្ញុំធ្វើជូនវាលោតរលុយទិញមិនបានចាពួកក៏ធ្វើឆ្ងាញ់ហើយយើងធ្វើម្ដងម្ដងខ្ញុំអាចជួយចាត់ទៅពីដើមជួយចាត់អង្កលខ្ញុំនៅរៀនអីជួយចាត់ធ្វើសឡោកកោសឡោអីជួយចាត់បុកគ្រឿងបានឡូវវាមានពេលណាស់ហើយលេងកកោផ្លូវកាត់រហូតមកអញ្ចឹងទៅបងប្រាក់ជុំចែកចាសាយខ្ញុំវាចិត្តឈីគ្រីណាប្លែករីយ៉ាងផ្លូវកាត់បងជួយផ្លូវកាត់ខាន់មិនកេរីអត់មានពេលបុកគ្រឿងក្រៃអីរុំដុំដុំញីអាយដាក់អាយហ្មងអាលមៀតដាក់អាលមៀតនេះនេះហ្មងចូលឡើងឡើងកេរីស្លុកស្រកគ្រុយសាយតបូហ្មងដាក់អាយច្រើនណាមើលស្លោះក៏គួយអានេះនិយាយលោកទឹកគ្រឿងយ៉ាងហ្នឹងទៅតត្រីសុតតបងប្អូនជាមួយទឹកត្រីតស្ងកំបែងពេកទៅណាមើលចាយើងត្រមមិនទេកាពីក៏បានទៅបើឆ្អិនសិនកាពីណាឬក៏ផុកអេឆ្អិនសិនសម្ដាក់ទៅបងប្អូនជឿខ្ញុំស្រក់ក្រោលនឹងតតុងនឹងស្រក់ក្រោលហើយបងខ្ញុំអត់និយាយយប់នេះថាប្រយុទ្ធជើបានមកអាយ៉ាមកដល់ជាងទុកអតិតក្រោយបងប្អូនអតិតក្រោយយើងស្រក់ក្រោលដោយផ្លូវធម្មជាតិហើយស្អាតទៀតហើយកណ្ដាស្រស់បោះទៀតមិនរីកណ្ដាស្អាតទៀតមករកកណ្ដាហឺហាសង្ហាទៀតស្រក់ក្រោលសង្ហាទៀតហើយសុខភាពឡើងទៀតហើយរស់បានយូរទៀតអានេះនិយាយតាមត្រង់មែននិយាយលេងនេះប៉ុន្តែកុំតាមខ្ញុំខ្ញុំថាច្បាប់គ្រូឲ្យយកណាទំលាប់គ្រូកំយកខ្មែរយើងប្រកាសថាម៉េចចាប់គ្រូយកប៉ុន្តែពីសាសនាបងប្អូនដើមខ្ញុំភ្លេចបាត់មិនរងអ្នកគ្រីហ្នឹងសំដីអត់ចេញណា
ពុតគ្រូពុតពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកពុតគ្រូអត់ណាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកនិយាយត្រូវម៉ែប្រឡងក៏វាពាក្យហ្នឹងដែរខ្ញុំបង្រៀនយាយប្រគ្រូខ្ញុំអត់គោរពច្បាប់អាហ្នឹងសុំទោសមកខ្ញុំនិយាយត្រង់មកយប់ឡើងម៉ោង1ម៉ោង2យប់មិនម៉ោង2ជាមិនបានគេពុតពេកនេះនោះជប់ជុំគ្នាគេរឿងរៀបចំបោះច្រោតអីគេមកច្រើនណាស់ថាចង់ទៅហៅសំណាក់ទៅឡើង200ណាស់ជាងមកយើងជ័យតែមេធំធំសម្រាប់មេផ្សេងផ្សេងទីគេលើគេចាំមកចូលរួមណាសភាអត់សោះសភាគាត់នៅក្នុងតំបន់ខ្ញុំក៏ដឹងឮខ្ញុំថាច្បាយក្រុងខាងខាងនោះនេះក៏គាត់ជ័យមិនដែរទៅគេមកយឺតទេមកតែគាត់ដឹងយឺតក៏មកដែរក៏ចង់ចូលរួមជាកិត្តិយសដល់ខ្ញុំហ្នឹងលើមកពុតគ្រូកុំពុតគ្រូកុំត្រាប់ចប់គ្រូយកខ្ញុំឯងកុំធ្វើតាមខ្ញុំវាចាក់មនុស្សមិនចេះថាទេគេស្រីថ្ងៃនេះទៀតគេថាខ្ញុំមិនចេះថាទេត្រូវតែរៀនទេយប់អីណារៀនថាទេខ្ញុំដូចថាគេតាគេជឿយើងដូចមិនទៅមិនកើតមិនទៅម្ដងគេថាឲ្យជួយនិយាយតែសំខាន់ដូចថ្ងៃនេះនិយាយតែខ្ញុំម្នាក់ជាអត្តបាលកងរងហើយនិយាយអាឡៃសន្តកាជាគេហើយបន្តមកគេឲ្យយើងនេះចែករកអានគេចូលឡើងទៅទៅយូរវែងហើយបានជួបអង្គការផ្សេងផ្សេងទៀតខាង social media នោះខ្ញុំមានសម្រាប់មកចង់ឌូលហត់ណាស់ណាញ៉ាំតិចភ្លាមមកឡើងហើយអានឹងខ្ញុំមិនដែលថាមិនឈរយប់នេះទេចង់ថាផ្អាកមិនល្អប៉ុន្តែបើឡើងទៅមិនដងអស់កន្លែងតែមិនស៊ូទៅឡើងមានកន្លែងវិញហ្នឹងអត់តញ៉ាំអីបានមិនញ៉ាំតិចអានឹងដែរពួកគូបាយវាយើងចេញជាតិអត់សបាយនេះទេខ្ញុំសប្បាយចង់ឲ្យបងប្អូនយល់បងប្អូនចូលចិត្តចង់នឹងសំណួរបងប្អូនចឹងទៅធ្វើឲ្យខ្ញុំសប្បាយចិត្តទៅធ្វើឲ្យខ្ញុំអត់អស់កម្លាំងអត់អស់កម្លាំងមិនបងប្អូនតាមពិតអស់កម្លាំងមែនតើបងរងគួយអស់កម្លាំងមែនតើប៉ុន្តែដល់នៅស្ទុះទៅអាគោះបានចេញជាតិអត់សប្បាយបួនមុខទៅវាទៅលេងអស់កម្លាំងទៅតែខ្ញុំបានថាមើលបងប្អូនត្រោះគួយចឹងទៅបើថាធ្វើឲ្យកូនទុកទុកទុកតែកោទុកតែកោតាមវិទ្យា2ទៅ8អង្សា6 2 5 6 7អង្សាមេរោគវាអត់កកើតកើតទេលើកតែមេរោគនៅសមុទ្រតកវារោគបានយូរអត់ផ្សេងយើងនៅប្រទេសអញ្ចឹងចេះប្រទេសយើងនេះអត់ទេតែរបស់ដែលដាក់ខាងខាងក្រៅវាអាកាសធាតុដែលជួយមេរោគកកើតកូនចៅយ៉ាងស្រួលទេហើយបងប្អូនយល់ណាហើយកុំស្លាយទៅដល់គោមិនថាដាក់នៅខាងសុខកុំស្អាតមកចោលទៅលោកឯងពួកកូនយើងតែឈឺយើងពិបាកឈឺតែម្ដាយកូនឈឺល្មមណាពេលដាក់កូនឈឺម្ដងម្ដាយឈឺជាងកូនទៀតឬពុកអីខ្ញុំខ្ញុំទ្របឲ្យកូនខ្ញុំទៅទៅក្អួតដល់យប់ហ្នឹងគេលួយប្រឡងនៅទៅវាទៅធ្វើការទៀតហ៎តែវាលេងញ៉ាំឈីបញ៉ាំអីច្រើនពេកហ្នឹងក្អួតយប់ហ្នឹងដល់ហើយរំតែសម្អាតឲ្យមួយម៉ោងពីរម៉ោងយកដូរតាំងពូកតាំងពីកសម្រាលតាំងពីសេតាំងពីជូតតាំងនេះកន្លែងបោះសាំងបែងបាញ់និយាយវិញឡើយខ្ញុំខ្ញុំតែនឹកឃើញរឿងឡើយខ្ញុំភ័យតែខ្លួនឯងនៅរស់ដល់ថ្ងៃនេះណាសៃសេរបស់រឹងវាចាចោលខ្ញុំនឹងនិយាយមិញទៀតផ្លូវថ្នល់វាខូចហើយវារបស់គ្រោះរបស់អីយើងដាក់រត់ក្រោះទៅទៀតកាន់តែធ្ងន់ណាស់ឡើយញ៉ាំប្របោរួមលួយអូខ្ញុំភ្លេចថ្ងៃទី2ប្របោបោលួយថ្ងៃទី3ប្របោជ្រាយបាយបាយឈ្មោលណាប្រហែលដែរខ្មោចខ្វាយឈ្មោលគឺដល់ពាក្យខ្វាយដាក់បាយឈ្មោលខ្ញុំតាមនៅតែបែបរស់មិនចេះដាំបាយពីដើមណាអាចថាបាយឈ្មោលតាមនេះមើលហ្នឹងអញ្ចឹងណាចឹងមិនថាស្អីស្អីក៏ដោយបើក្អួតអីខ្លាំងពេកយើងអត់មានធម៌យើងញ៉ាំពួកយើងក៏អស់ចិត្តតិចដល់យើងចិត្តតិចអូនអូនហើយយើងគេថាក្រេបទីនាំទីតិចតែយើងចង់ច្រើនពេកក្អួតមកវិញហើយយើងញ៉ាំប្រាប់លោក CEO ស្ត្រីហ្នឹងប្រាប់យ៉ាងក្រកូនរបស់ខ្លួននឹងធ្វើម៉េចនេះណាហើយគាត់ត្រូវការមកជួបខ្ញុំកាលហ្នឹងគាត់បានមក
ខ្ញុំថាឡើយទឹកអូនអូនឲ្យវាបន្តិចម្ដងតិចម្ដងតែបន្តិចតិចខ្លួនយើងទុកបានឲ្យអូនអូនតិចវាអត់អីខ្ញុំទឹកអូនអូនតិចម្ដងតិចម្ដងប៉ុន្តែគ្មានទេបងឯងវិញខ្ញុំនិយាយទៀតណាដែរដែរគឺចំណៃហើយម្ដងពីរបីថ្ងៃក្រោយគ្មានបងឯងគ្មានខ្លាញ់គ្មានឆុកផលិតគ្មានទឹកក្រូចគ្មានអីទេគ្មានស្ករអីគ្នាអានឹងកាន់តែធន់ខ្ញុំនិយាយថាធន់ណាតែជាតិស្ករទៅវាជាតិខាត់ពីនិយាយចេះស្រួលស្រាប់ខ្មែរយើងអត់ទាន់យល់អ្វីមួយស្អីស្អីក៏ត្រូវស្មានតែទឹកយើងសោះឥឡូវថាទឹកខ្មៅយើងណាទឹកចែកជាពីរទៅចុះអមជាហៀងទឹកខ្មៅអមជាសោះស្គោះណែពេលយើងដាក់ចូលទៅណាពេលយើងដកអាសន្ទះដូចទនុបយ៉ាងចេញគឺវាលាយគ្នាមកទៅជាមិនសូវខ្មៅអានឹងតែជាបញ្ហាបងប្អូនយល់ដូចគ្នានឹងពវៀនយើងពវៀនយើងគឺត្រូវការពេលដែលវាឈើຕົករៀបរួណាដោយសារតែជាតិកណ្ដាលយើងដាក់ជាតិអីជាតិស្ករនេះខាប់ពេកថាខាប់ទៅចុះពេលវាហៅ high concentration sugar វាត្រូវការទឹកជាតិពីក្រៅពីក្រៅគឺមកពីពវៀនយើងណាពីក្នុងចេញមកនៅពវៀនដើម្បីឲ្យវារាវឲ្យស្មើជាតិស្ករនឹងកុំឲ្យបែកពេកអានឹងដែលវាកាន់តែខ្លាំងតែដោះគោយើងដូចគ្នាវាអាចអត់ជ្រាបបានវាត្រូវការអានឹងទៅយារីកាន់តែខ្លាំងបងប្អូនចង់យល់រ៉ៃហ្នឹងណាហើយនៅផ្ទះទៅហើយឆ្លងគ្នាកំពេចតារៀករូបវាឆ្លងគ្នាឥឡូវខ្ញុំចូលចំណុចសំខាន់បំផុតយើងត្រូវប្រយ័ត្នពេលណារៀកខ្ញុំថាវាកុំមើលមើលស្រាលអំពីការរៀករូបការរៀករូបខ្ញុំនិយាយរឿងមួយតដែរបងប្អូនមិនស្ដាប់ឮហើយឥឡូវមានអំម្នាក់ក៏ទៅសោកខ្លាំងហើយមានរឿងច្រើនណាមិនមែនប្រទោសខ្វាយយើងទេតែដោយសារកប់គាត់មិនយល់ផងកាលយើងទៅទឹកដោះគោទឹកកកកាហ្វេកុំសោះទឹកកកយើងមិនស្អាតគេមានគេសួរសំណួរខ្ញុំមិនដឹងបានសួរបានឆ្លើយមកសំណួរមួយនិយាយពីរឿងទឹកកកស្រុកយើងមិនខ្ញុំអត់ដឹងដែរទន្ទឹមធ្វើស្រាវជ្រាវរឿងអីញ៉ាំកាហ្វេទឹកដោះគោទឹកកករៀករួមមកទឹកកកទីមួយមិនស្អាតទឹកទី2មិនស្អាតទៀតណាអាហ្នឹងមកឈូតែឈូយើងអត់ដឹងការប្រយ័ត្នដូចខ្ញុំជម្រាបខ្ញុំនេះគឺយើងតើបើយើងឈូហើយយើងដាក់សរោមមិនអីទេបើថាឈូខ្លាំងមែនតើបើថាឈូបន្តិចទៅញ៉ាំទៅទឹកអា gastrolyte ដែលខ្ញុំជម្រាបមិញបានហើយយល់ទេដល់ឈូខ្លាំងពេកឡើងស្បែកឡើងនេះឡើងទីហើយវាមិនចុះទៅវិញអានឹងគឺបញ្យោសរោមពេលមិនគេបញ្យោមួយហើយមួយទៀតមួយហើយមួយទៀត3 4សរោមទេខ្លួនយើងត្រូវការស្មើចិត្តទៅក្នុងខ្លួនយើងហើយយើងខ្វះយើងដាក់មក1លីត្រយឺតតាមតំណា2លីត្រអាយ៉ាបេះដូងត្រូវការបាញ់បូមបេះដូងគឺជាម៉ាស៊ីនបូមទឹកកលៀងទីកន្លែងបញ្ចេញហំប្រឹងបូមចេញមកផ្លោកទៀត3លីត្រអាយ៉ាធ្វើមិនរួចបេះដូងខំប្រឹងទៀតណាចាំមកពីយោស្រោមមួយឯងដូចមានកន្លែងឯសាជាតិស្ករនេះអាគ្រីកូសទេណាអាដេស្រោណាស់ហ្នឹងណាហើយទី2កណ្ដាលតែយើងបេះដូងខំដើរខ្លាំងតិចយើងបំភើបឃើញនារីស្អាតណាស់ណាបេះដូងយើងដើរទៅវាចេញអាដ្រេណាលីនដើម្បីបាញ់អានឹងបូមអាចិត្តអានេះតាមទស្សនវិជ្ជាខ្ញុំណាខ្ញុំហ្នឹងខ្ញុំស្មានណាបូមចេញដល់កណ្ដាលវាខំប្រឹងបូមចេញគឺធ្វើខ្ញុំឲ្យយើងវាចេញចិត្តអាដ្រេណាបេះដូងដើរញោមជឹងឲ្យយើងសុបាយនេះស្រួលខ្លួនមកតែច្រើនពេកទប់ខ្លួនមិនរួចមិនចេញចោះចាស់ទៀតទឹកចូលសួតបណ្ដាព្រោះទឹកអីក៏ដោយខ្លួនយើងដូចម៉ាស៊ីនបូមទឹកប្រដាប់ប្រដាវាដូចប្រដាប់ផ្សោតផ្កាយពីបេះដូងចេញទៅចំសោខោសិកាខ្លួនយើងពេញមកខ្លួនហើយបើវាបកមកវិញមកសួតដូចអុកស៊ីហ្សែន
បញ្ចេញអាកាបូនអុកសាឈាមខ្មៅយើងយកជាតិអុកកាបូនអុកសាចេញពីចំពោះមកយកអុកស៊ីសែនថ្មីចូលទៅវិញណាដល់ទៅពេលវាច្រើនពេកបូមមិនតន់មាននៅសួតហ្នឹងអត់វាដូរអុកស៊ីសែននោះវាទៅជាទឹកចូលសួតវាទៅណាយើងទៅថែមសុខអានឹងនិយាយច្បាស់ខ្លាំងនៅសួតដល់យើងមកផ្លោកមកផ្លោកវិញផ្លោកប្រងទៀតចប់គេមិនដែរគេសុខគេថាគេចេះទៅពេទ្យនៅសុខនេះឃើញបកផ្លោកពីរបីឆ្នាំតអស់មកកផ្លោកតាមប្រចាំទៅកាមពេទ្យបីឆ្នាំគឺគេគាត់ថាតាមសម្រាប់គេពេចាក់ឆ្នាំយើងគេពលចាក់កសៃយើងងប់ហើយជាប់មកគេមួយតចូលហើយគេបាត់មជុលនោះហ្នឹងពេលគេបញ្ចូលឆ្នាំគេមានអាខ្នែងវាគេចាក់ឆ្នាំចូលហើយតែឆ្នាំផ្សោះទៅចុះហើយមកគេជូតក្បាលស្អាតវិញហើយមុនចាក់គេជូតចាក់ឲ្យគេជូតហើយគេក្បាលបាល់នោះវិញហើយបន្ទាប់មកគេបាញ់បាញ់ទឹកហ្នឹងគឺគេបាញ់អាសរោមយើងដូចលៀងលៀងមកជុលកុំឲ្យឈាមច្រាលមកវាកកជាទៅហើយគេបាត់តែអានឹងគឺចាំតែប៉ុណ្ណេះដល់តែយើងទៅហើយនិយាយរឿងមួយតើតាឥឡូវយើងទឹកនំប៉ែមផងយើងលើឈាមផងបើយើងរីករូបអួតតាំងទី8ឬអីដែរយើងរីករូបបើបញ្ជាក់ថាយើងមិនអោយយើងញ៉ាំតាមលើឈាមអោយយើងញ៉ាំតាមទឹកនំប៉ែមទេអានឹងចប់លឿនមកគឺស្លាប់ពីថ្ងៃមួយថ្ងៃគឺមិនមែនមួយថ្ងៃពីគឺស្លាប់រឿងអីស្លាប់គឺជារឿងទឹកសរុប3មសរុបទី2យើងលើឈាមទៀតអាសរុបនឹងច្រើន3ដងវាត្រុកវិញឈាមកាន់តែខ្លាំងទៀតមិនសុខដាច់តែសៃខួរតបាត់ព្រោះសៃខួរយើងឈាមដូចអាប៉ាមកទូទាចំផងគេតលៀនយ៉ាងទី2ជាតិស្ករទៀតយើងបញ្យួរសរុបខ្ញុំមិនដឹងអីខ្ញុំគាត់និយាយស្មានដាក់អាជាតិផ្អែមទៀតដាច់ស្រោទៅទៀតឆ្នាំទឹកនោមផ្អែមមកឲ្យញ៉ាំដាក់អាជាតិផ្អែមទៅទៀតអាចិតសរុបប្រៃទៅទៀតអំបលកាន់ទៀតកាន់ទៅបេះដូងកាន់ដាទៀតឈាមទឹកលេងតែ2 3ផ្លោក2 3លីត្រទៅទៀតយ៉ាងកេងគឺចែកទៅឋានសុខយ៉ាងស្រួលបំផុតគ្មានអីមកវិញគឺថាឯងជម្រាបបងប្អូនទេណាណាគឺការពយោសរុបមិនចេះទៅពយោតបងប្អូនតមកទាញស្បែកតរអូវានេះបាននេះព្រោះមិនចឹងគេមិនបាច់ទៅផឹកទឹកបានផឹកទៅគ្រប់ញ៉ាំទឹកបានទៅទៅក្មេងគឺថាត្រូវប្រយ័ត្នបន្តិចជាពិសេសកុមារក្រោម6ខែអីណាហើយជាពិសេសយើងមានផ្ទៃពោះរីរុះក៏យើងប្រយ័ត្នសួរសុខការីវាបញ្ចាំដិតកុមារទូពេកយើងមិនអាចសួរសំណួរបានសួរបញ្ចាំដិតឬអសុខការីយើងពួកខ្ញុំជួនបានរបស់ផឹកអីញ៉ាំអីអីបានណាត្រូវធ្វើម៉េចអ្នកមានផ្ទៃពោះក៏ដូចគ្នារីរុះក៏ត្រូវសួរអសុខការីបញ្ចាំដិតតែពួកខ្ញុំអាចទៅខាងអនឡាញឬបញ្ចាំដិតអូខេមែនតាខ្លួនឯងល្អប៉ុន្តែដឹងថាត្រូវធ្វើម៉េចការពារកុមារយើងគ្រោះថ្នាក់ពួករីរុះហាក់ដូចជាមើលស្រាលប៉ុន្តែអាចស្រាប់យ៉ាងងាយបងប្អូនយល់ទេណាអាកន្លែងនេះចេញនិយាយដែរដែរណាខ្ញុំជប់និយាយថា24ម៉ោងមួយនោះសំខាន់24ម៉ោងមុនបងតាមមកជប់ខ្ញុំនិយាយថាណាបាទតែកុំឲ្យរីករូយូរពេកតែវិបយូរពេកហ្នឹងអាមូលហេតុអីផ្សេងទៀតហ៎យើងទៅតាមវិធីឲ្យអស់អញ្ចឹងមកខ្ញុំចិត្ត75បងប្អូនខ្វាយខ្ញុំឲ្យឆ្នាំមកដល់ខាន់សំលមកនេះគេថាណែទោះជាជាមជាមកខ្ញុំដឹងបជាក៏ខ្ញុំដឹងដែរមែនបងប្អូនខ្មែរយើងសេះស្អះគេសារមកវិញមកទឹកក្រោយមកវាខ្លះពី3ខែមកខែពីគេមកផត់មកទៅអូនមកដែរខ្ញុំផត់ធ្វើខ្ញុំសប្បាយចិត្តដែរថាពូប្រាប់ខ្ញុំដូចបាត់ហ្មងតែ2ថ្ងៃជាហ្មងខ្ញុំភ្លេចបាត់រំរងអីហ្នឹងមួយថ្ងៃមុនជាហ្មងដូចបែបបាត់ដូចអីពូឯងដូចបែបព្រះហ្មង
ដល់នេះក៏ដល់ជារឿងនេះហើយបន្តមកកំរោសូនីសូនីក៏ខ្ញុំប្រាប់ទៅទីប៉ុន្តែគាត់ថាអូនកុំភ្លេចមកប្រាប់ពូវិញអាទិត្យក្រោយជាមជាមិនជាមកវិញបើជាហើយក៏មកដែរថ្ងៃណាមកដឹងមានភាកច្រើនខ្មែរយើងស្អីសោះគេមកប្រាប់ខ្ញុំដឹងដែរឲ្យដឹងឲ្យខ្ញុំដឹងវិញណាព្រោះខ្ញុំសប្បាយចិត្តមិនចេះទេខ្ញុំជួយចិត្តចង់ដឹងយ៉ាងសុកនេះយ៉ាងខ្ញុំទៅកាលពេលយើងតាមដានឯងដល់ចិត្តកាលរោគសញ្ញាអ្វីៗបើយើងព្យាបាលគាត់ជាយើងនឹងតែលើកក្រោយបើគាត់មករោគសញ្ញាបែបហ្នឹងគឺយើងអានឹងទៀតតបកំណត់តែប៉ុណ្្នឹងឯងសុកនេះជួយចិត្តតាមដានដូចយើងដាក់ប្លង់ទៅសាលាក្រុងឲ្យមិនកំបានខ្មែរយើងច្រើនគ្នាសាលាវត្តចិនណារອບឆ្នាំសុំបានមួយអត់បានមួយគឺអត់បានប្រាប់បាន Now ក្រុងទ្វីយើងសុំគេតែក្រុងទ្វីមួយដល់ទីយើងនិយាយតែមែនតែបន្តោខ្លួនឯងយើងមកយើងចេះដឹងធឿនដល់សុកយើងធ្វើអីចេះបានណាសច្ចៈណាជួនឯងពីសូក្រំតុកខ្លះអីខ្លះក្នុងឯងទៅចេះចេញសុកអត់ទេបងប្អូនអើយតើដឹងវាដេញយើងចោលជួនឯងវាសាលាក្រុងមួយខ្ញុំចង់និយាយជាមួយគេសឹកទាំងអស់មកមកសាលាក្រុងធំមកទាំងអស់មកចោលតើចង់ឲ្យអ្នកនេះវិញទីប្រឹក្សាហ្នឹងណាម្ល៉េះយើងត្រូវដឹងថាតើរបស់នោះមិនបែកមកយើងតាមដានតាមដានលក្ខថាយើងធ្វើក្រុងជាមួយអានេះនិយាយបងប្អូនទាំងអស់ទៅចោះប្រទេសណាក៏ដូចជាណាទៅជឿលើប្រទេសហ្នឹងប្រទេសនៅនេះខ្ញុំនិយាយពីសាលាក្រុងខ្ញុំបើយើងចង់ថែមក្រុងជាមួយទៀតយើងត្រូវសុំច្បាប់មួយទៀតហើយយើងត្រូវឲ្យគេទៀតហើយយើងតាមដានតើគេយល់ព្រមយល់ព្រមគេមើលទៅសំទ្រពគេមិនឆែកមើលអូខេតែសំចោះតែបើយើងសំសំតែមួយតែយើងថែមខ្លួនឯងមួយទៀតអត់ឲ្យគេដឹងដល់គេមើលមកគេថាចុះគេមកមើលហាក្រុមជួយសំតែមួយមិនមានពីរគេនឹងប្រាប់យើងហើយយើងត្រូវតែសំម្ដងទៀតរៀបរយសារដើមម្ដងទៀតអញ្ចឹងវិញឆានដូចរឿងលេខរស់ហ្នឹងណាបងប្អូនអញ្ចឹងបកមករឿង24ម៉ោងមិនបបែបឈីរីរស់យូពេកអត់ជាដែលខ្ញុំជម្រាបមកមិញខ្ញុំជាទៅជួបប្រចាំដឹកឬក៏មិនទៅទី8បើរីករស់មានឈាមអានឹងគឺព្រួយបារម្ភមួយទៀតបងប្អូនរីកមកយ៉ាងវិមូលណាមានសម្បោរផងមានឈាមផងណាតែមិនត្រឹមតែរីកមូលជួននេះមិនត្រឹមរីកមូលវាស្អីផ្សេងពីរីកមូលនេះណាអានឹងខ្ញុំព្រួយមួយទៀតអូខេខ្ញុំចង់និយាយអានឹងគឺអាចតែនិមុខយើងរីកមកកាន់តែខ្មៅដូចកាហ្វេឬក៏រីកខោស៊ូអានឹងមួយទៀតព្រួយបារម្ភអាចមហារីកយ៉ាងមកផែបស្រស់ជាស្រស់អាចរៀននោះបានឬក៏រោគផ្សេងទៀតដូចកូឡាយទ័រដូចខ្ញុំនិយាយយ៉ាងនេះពវៀនណារោគកូឡាយទ័ររោគប្រវត្តិការពីយើងវាមកពីកំណើតដូចកូឡាយទ័រដូច irritable bowel syndrome ឬក៏រោគគេហៅថានេះហត់ពេករោគរលឹកមិនចេញមកអរក្រុមឌីស៊ីអ៊ីចឹងណាមិនមួយផ្សេងនេះបងប្អូនណាតែវាខ្មៅជាងនេះអាចមហារីករីកមានមានមុខមកប្រយ័ត្នដែរអំជួននេះឈឺខ្លាំងពេករីកបាត់ចូលឈឺខ្លាំងពេកជាភាសាកសាលគូយើងអានោះក៏ត្រូវប្រយ័ត្នទៅជួបដុកទ័រដែរខ្ញុំជួបជីវិតខ្ញុំមកចេញតាំងពីឆ្នាំ1986មកដល់ហើយជួប2អ្នកគត់មួយនៅទី8ឯងពីរគឺជាអ្នក customer ខ្ញុំតែមកគាត់ជាជាឌីបគាត់ខាងគេហៅ telephone តាល់ស្រាងណាប៉ុន្តែខ្ញុំមិនបានរូបចំណាយព្រោះគាត់ដល់ប្រយ័ត្នគាត់លេងមកខ្ញុំទៅប៉ុន្តែពេលគាត់ឈឺខ្លាំងគាត់មកខ្ញុំកសាលគូតគាត់ចេះតែរឿងដងបាទវាចេះរឿងដងបាទនេះលូគ្រីមសັບតែចង់វាយូពេកដល់ចង់បញ្ចប់ដល់ថ្ងៃមហារីកសាលគូត
បើកំប្រោះជួបខ្ញុំថាជាទី2ឯងមកជីវិតខ្ញុំណាហើយក៏ស្លាប់ទៅប្រកបមកខ្ញុំប្រពន្ធក៏មកប្រាប់ដល់ប្តីក៏ស្លាប់ហើយដោយសារតែបានកសាកូនណាអាហ្នឹងគឺយូរយូរមួយដែរហ្នឹងមកស្អីខ្ញុំប្រាប់ថាអីអីចម្លែកដែលខ្ញុំប្រាប់នេះគឺត្រូវទៅជួបចាំទៅឬក៏ទៅទី8ឬអ្នកឯកទេសហើយបើយើងរៀនរួចហើយកម្ដៅយើងក្តៅពេកណា38អង្សាឡើងលើក៏ត្រូវតែជួបចាំទៅដែររៀនរួចតែក្តៅខ្ញុំចង់និយាយរោគទៀតឡាបញ្ហារឿងរោគគេហូដៃវត្តកលាឌីស៊ីអបពវិញធំយើងចេះកັບវាពុយនេះសាតែយើងក្តៀនពេកឬក៏យើងពូជណាអានេះនិយាយទៀតតែយើងវែងទៀតឡាតែកម្ដៅវាលើណាហើយរៀកសក់ក៏លោលឿនពេកសក់សក់លឿនពេកអានេះក៏ត្រូវតែជួបចាំដល់ខែមូលហេតុផ្សេងទៀតអាសក់ក៏លោអត់មូលហេតុនេះភីចិនអាចមហារីនិយាយអាសូលចុះប៉ុន្តែអាចអីផ្សេងទៀតបងប្អូនណាហើយមួយទៀតរៀករੂដែលមិនព្រមជាក៏នៅសារជួយប្រព័ន្ធការពារខ្សោយដែរនេះចុះហើយមួយទៀតអ្នករៀករੂញឹកញាប់ក៏អាចបញ្ហាដែរអ្នកខ្លះទឹកនោមផ្អែមណារៀកច្រើននោមច្រើនណាអានក៏មកពីទឹកនោមផ្អែមដែរអានេះក៏ត្រូវជួបពិចារណាដែរបើយើងចាប់បានសត្វរៀកអត់មូលហេតុនោមច្រើនទេអត់មូលហេតុសក់ស្កលូលៀនទេអត់មូលហេតុតែខ្ញុំជម្រាបមិញគឺអាចទឹកនោមផ្អែមអាចលើឈាមអាចស្អីស្អីច្រើនណាខ្ញុំមិននិយាយទៀតតែអញ្ចឹងវែងទៀតខ្ញុំជឿចិត្តទៅចាប់បងប្អូនជួយច្បាស់ពេកទៅវាយូរពេកវាវែងពេកលើការពៀម្ដងការពៀខ្ញុំនិយាយហើយម្ដងហើយពីលើមុនណាបងប្អូនខ្លាចភ្លេចឡើងនិយាយប្រម្រឹកម្ដងទៀតលៀកពវៀនដោយសារមានរោគអីអាមេរោគ virus អត់ប្របាក់ទេវានឹងជាឯងតែត្រមចំណៃទេវាជាឯងហើយខ្ញុំទឹកឲ្យច្រើនទៅមិនកុំឲ្យសោកជាតិទឹកអស់ជាតិទឹកជាតិរ៉ែក្នុងខ្លួននេះតែប៉ុណ្្នឹងវាជាហើយលាងដៃខ្ញុំបញ្យល់ឲ្យអស់ពីសាប៊ូវាជាមែនប៉ុន្តែដល់យើងមកលាងដៃស្អាតនៅតកុនដល់យើងកាត់ដៃតកុនដៃតកុនគេអ្នកស្រុកខ្មែរគេនាំមេរោគនៅដៃតកុនគេមិនព្រួយយ៉ាយើងទេដល់អត់មានកម្លាំងខ្លាំងខ្ញុំកុំរំលឹកណាអាហ្នឹងហើយទៅប្រទេសយើងជួននេះយើងលេងមួយស្វាមួយអីទៅខ្ញុំមិនដឹងពីកន្លែងខ្លះទៅសັດអីឆ្កែអីប៉ានីប៉ានោះទៅលេងណាយើងមិនដឹងណាជួនឯងមេរោគហ្នឹងឯងដែលនាំធ្វើយើងឈឺរាករូតណាណាបងប្អូនហើយរឿងទៅធ្វើឈឺច្បាស់សូនឯងជួនឯងមេរោគនៅសូនច្បាស់យើងហើយបងប្អូនខ្ញុំក៏ឡើយខ្ញុំនិយាយគាត់អត់មានអីសោះតែគាត់ធ្វើឈឺច្បាស់ច្បាស់ប្រកបធ្ងន់មកចូលប៉ែមកចូលឡើងជួនឯងយើងមើលមិនឃើញដូចយើងចាប់ឆ្នោតអញ្ចឹងយល់ខ្ញុំថាចាប់ឆ្នោតដែរយើងកម្រទិញឆ្នោតណាកុំភ័យថាអូខំនាំម៉ែមិនទិញឆ្នោតបានត្រូវរាប់លាននឹងតែសំអ្នកអ្នកចិត្តទិញឆ្នោតនេះបងប្អូនយល់ទេមកពីរឿងនឹងទេបើយើងមិនទិញឆ្នោតសំទោសនេះចិត្តអស់ថ្មខាងនេះខ្ញុំត្រូវដូរថ្មផ្លែតសំទោសបងប្អូនណាខ្ញុំមានថ្មពីដុំមកអីពួកខ្ញុំយប់ជ្រៅពេលថ្ងៃនេះខ្ញុំរវល់ពេលអត់មានពេលទៅឆាតអត់អីមានថ្មខ្ញុំដាក់បាទចិត្តចប់ហើយខ្ញុំចប់តែរឿងថ្ងៃរៀករួចយប់នេះបងលើកក្រោយប្រកាសជាស្រកឡូគឺសំខាន់ខ្ញុំនិយាយទីខ្ញុំសំខាន់មុននឹងបញ្ចប់ខ្ញុំសំខាន់ពីសុខភាពរបស់នៅយើងរឿងកាឡូមកតិចទេអត់បងប្អូនយល់ណាចាំមកថាបងប្អូនកាលណាតើមានបញ្ហាអីកាលពីនឹងគឺថាត្រូវទៅជួបចាំនឹងខ្ញុំថាប៉ះទៅមកថាទៅសុខភាពយើងទៅលេងមួយស្វាមួយនេះមួយនោះលាងដៃស្អាតជានិច្ចបងប្អូនអរជានិច្ចគឺថាយកអា hand sanitizer ដែលចំនួន covid គេឲ្យយើងលាងណាយកទៅតាមជានិច្ចហើយកន្លែងយើងញ៉ាំអីក៏ដោយស្រុកនេះមានស្ព្រេមានអាចជូតអីច្រើនណាហើយមានមួយទៀតអាយូកាលីបទុសជាងខាងប្រេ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 
េងកង្វាយតាមពិតមិនមែនប្រេងកង្វាយទេតាមពិតគឺអានឹងគេជាគេយកប្រេងចេញពីស្លឹកឈើមានឈ្មោះយូកាលីបទីសណាយើងជួយវាស្លាប់មេរោគដែរអានឹងក៏ស្លាប់មេរោគដែរបងប្អូនណាអានឹងចូលស្អាតតិចទៅហើយយូរទៅបើយើងទៅនៅរອບឆែរອບឆាំផ្សេងតែបន្លែផ្លែឈើចំណីអាហារលៀងបងប្អូនមានរបៀបលៀងច្រើនទឹកខ្មេះក៏អាចដែរក៏ស្លាប់ដែរទឹកអូក្រៅអ៊ុនៗនេះទៅស្អាតហើយលៀងស្អាតនេះក៏ប៉ូតាស្យូមពេលម៉ងកាណាតណាណាយើងទិញទៅលៀងដល់ទឹកស្វាយស្វាយលៀងទៅក៏បានឬមួយទៀតក៏យើងអាចយកសូដៀមបាយខាបណេតណាក៏បានដែរឬ baking soda នេះជួយក៏អាចស្លាប់មេរោគបានដែរលៀងស្អាតដែរផ្លែឈើយើងចាំឡើងយ៉ាងក្រូនទៅសត្វទៅចាស់យើងលៀងសបកវាស្អាតសិនសុំនឹងបកវាប្រោះសបកនឹងយើងក៏ស្អាតដល់យើងបកទៅយើងនាំពីដៃយើងចូលក្រូនខ្លែកធ្វើឲ្យយើងរៀករស់ក្អួតឥឡូវយើងត្រូវគិតច្រើនដល់អានឹងគិតហ៊ូហែតេតិចមិនដឹងដល់ហ៊ូហែតេស៊ីសមនឹងអ្នកក៏គ្រប់គ្នាបើប្រព័ន្ធការយើងខ្លាំងប្រព័ន្ធការយើងខ្លាំងវាមិនជាចាំបាច់ដល់វាស្អាតពេកទេតែបើយើងមានបញ្ហាសាឈឺសាគ្រោះសាប្រសាយសារីអនុត្រូវការហើយបើយើងតមចំណេញតិចតើបើថាយើងមិនសប្បាយទេកុំសឹងញ៉ាំរបស់ឆៅសាច់ជូរគោឆៅសាច់ជូរឆៅសាច់អីណាត្រីឆៅហ្នឹងខ្ញុំប្រាប់ត្រង់ពុំមានអត់ល្អដែរនិយាយត្រង់តែខ្ញុំមិនសូវហ៊ានញ៉ាំអាដូចថាឆៅត្រីសាលម៉ុនពីដាក់ឆៅណាគេស្មូកសាលម៉ុនមកហ៊ានមកនេះពូរបស់នោះវាមិនឆ្អិនវាគ្រាន់តែដាក់ផ្សែងហ្នឹងហើយទៅវាផ្អាប់ទុកទៅហើយយើងញ៉ាំទៅបើយើងពុំមានយើងមិនល្អមានមេរោគទៅយើងធ្វើឲ្យយើងឈឺពោះរាករូសហ្នឹងឯងយីប្រាប់ថោមកស្អីស្អីដាក់ទៅតកបយើងមានទៅតកទៀតផ្សេងសាច់ត្រីទឹកដោះគោជាអីបញ្ញាណាស្អីស្អីគឺឆ្អិនរហូតមកនិយាយទៀតណាកម្ដៅសម្រាប់មេរោគបានតរ60អង្សាឡើងលើបងប្អូនណា70អង្សាឡើង60ទៅ70អង្សាក្ដៅតែត្រជាក់ទឹកដោះគោគឺក្រោម8អង្សាកាលត្រជាក់ពេកមេរោគអាចកើតកូនចៅកើតទេមាននៅស្ងៀមដេកតើអត្តកាលគ្នាតិចគ្នាតិចក៏យើងអាចកងតបមានសារបានមិនហើយទៅងូតទឹកទៀតទៅងូតទឹកនិយាយលេងខ្ញុំអត់សូវចិត្តចិត្តទៅបាសាំងខ្ញុំណាបងប្អូនដល់ទៅក៏អត់អីព្រោះវាមិនអីទេយើងវាក់សាំងទេអាណាមនោមក្នុងបាសាំងនឹងអាណាអីតើនឹងធ្វើម៉េចហ្នឹងយើងណាបើយើងទៅទឹកស្ទឹងស្អាតអីទេស្ទឹងសំស្អាតណាតែបើយើងអ្នកតលីអីមិនដឹងវិញបាយអ៊ុនដែលណែគេញ៉ាំនឹងអីហ្នឹងណាខ្លះទឹកបឹងញ៉ាំបឹងណែដាក់ផ្ទះនៅលើបឹងហ្នឹងក៏ទគុណនៅលើបឹងហ្នឹងប្រហែលផ្សេងម្ល៉េះយើងត្រូវដឹងថាពេលយើងងូតទឹកទៅអាងទឹកកុំសើឲ្យចូលមាត់ពេកម្ចាស់ថ្លៃអើយតែចូលមាត់ច្រើនជួនអីលេបទឹកហ្នឹងទៅជួនអីវាអាចរីករុះអីណាបងប្អូនណាហ្នឹងខ្ញុំចប់ប៉ុណ្ណឹងថ្ងៃនេះយើងចប់ប៉ុណ្ណឹងចុះអារឿងសក់កលោខ្ញុំគាត់តែជាឲ្យដឹងថាមិនក៏សំខាន់ចុះឲ្យបងប្អូនយល់ទីការស្រោចព្រោះសំខាន់ខ្ញុំឲ្យបងចិត្តបន្តិចមុនយើងបញ្ចប់ឯងមកម៉ានណាចុំមកចិត្តមិនតឡប់វិញតាអញ្ចឹងខ្ញុំចង់និយាយបន្តិចថាគាត់ឲ្យដឹងថាមិនការស្រោចព្រោះសំខាន់បំផុតជីវិតមនុស្សយើងទាំងអស់គ្នាសម័យនេះដែលរស់នៅដែលមិនរស់មិនសុខពេលបន្លោះគឺស្អីយើងលើកតម្ងន់នេះតែប៉ុណ្ណឹងឯងគឺយើងមិនត្រូវការមានធម៌ពុលលើកពីក្នុងខ្លួនយើងបើយើងបង្កើតច្រើនពេកធម្មពលសល់គឺខ្លាញ់ហ្នឹងហើយខ្លាញ់ហ្នឹងជាមូលហេតុគ្រប់យ៉ាងធ្វើឲ្យយើងគ្រោះថ្នាក់ដល់ខ្លួនយើងរោគអ្វីក៏អាចកើតមកដោយសារតែខ្លាញ់
ខ្លាំងមកពីណាដែលសារតែយើងមិនចូលធម្មពលលើពេកវាຕົកຕົកពេកម្ដងមកកាលមិនអីលើខ្វះថ្ងៃទីដូចដល់វាច្រើនពេករាល់ឆ្នាំរាប់ឆ្នាំរាប់ឆ្នាំអានឹងគឺយើងធ្វើបាបខ្លួនយើងអញ្ចឹងមកខ្ញុំបរិញ្ញខ្ញុំនិយាយជាសង្ខេបណាបងប្អូនគឺ BMI គឺថារង្វាន់រង្វាន់ទម្ងន់យើងធ្វើម៉េចប្រឡោះ8-10កន្លះទៅ24កន្លះឬ5-25ណាតាមពិតខ្ញុំចូលចិត្តនិយាយថា23ណាបើតាមពិត25ក៏អត់អីដែរលើទីទួលនោះប៉ុនកំអល់ប្រាក់8-10កន្លះតែកោ8-15វាស្គមពេកតាម25-30 29អីគឺធាត់ហើយអានឹងលើកន្លោហើយអានឹងអត់ល្អទេអានឹងសេកកំោដែរដូចខ្ញុំនិយាយថាវោះរង្វាន់ទម្ងន់ក្បាលពោះយើងនារីតែលើស80មកក្រំ80អត់អីចាំមិនថាពីដើមយើងថា swell ល្អណាស់គេចេះប្រើពីប្រាណហ្នឹង swell ហ្នឹងតាមពិតល្អវិញតាអ្នកណាចកេះតូចណាចកេះរាវណាដូចចម្រៀងយ៉ាងចកេះនាងរាវណាដូចចម្រៀងដូចត្រូវហ្មងនឹងអ្នកចម្រៀងដូចអ្នកចាច្រៀងអ្នកតែងចម្រៀងដូចត្រូវហ្មងមានន័យថាបើចកេះនាងរាវគឺអ្នកហ្នឹងសុខភាពល្អលើកលែងតែរឿងប្រចាំរូបប្រចាំកាយហ្នឹងមិនដឹងថ្មីអានាងកើតមកឡានណាណាឡានហ្នឹងណា Toyota Toyotaហើយណៃហូនណៃហើយណៃណាចឹងជិះកេះនាងរាវនឹងគឺល្អហើយល្អមិនដូចវាស់ជុំវិញអាសង់ទីម៉ែត្រអាម៉ែត្រវាស់កណាត់យើងមកក្រោម80អង្សាសា80សង់ទីម៉ែត្រគឺគាត់ល្អហើយគឺនាងរាវហើយយើងបរោះក៏ដេញតាមដែរតែនារីនារីចកេះទូចរាវស្អាតណាអានឹងគឺនារីបរោះដេញតាមដែរវាស្អាតហ្មងតែតកតំសុខភាពគឺវាល្អមកតែពី80ទៅ90អានឹងនឹងអាចមានបញ្ហាខ្ញុំមិនបាច់បង្ហាញទៀតទេខ្ញុំមានម៉ាត់ខ្ញុំលោកបងប្អូនដែរស្ដាប់ទៅដាក់បន្តិចខ្ញុំបង្ហាញឡើងបើខ្ញុំអត់ចង់បង្ហាញព្រោះខ្ញុំបង្ហាញញឹកញាប់ពេកពី80ទៅ90គឺថានឹងអាចមិនថាអាចទេនឹងអាចដោយសារមនុស្សខុសៗគ្នាបងប្អូនណាចាំពាក្យខ្ញុំមួយម៉ាត់ដោយមនុស្សខុសៗគ្នាដូចខ្ញុំតំនឹងរងរងតំនឹងនេះយើងយកតំនឹងយើងចែកនឹងកម្ពស់គុណនឹងកម្ពស់អានិចាញ់អា8-10កន្លះអា25 26 26នេះនេះតែរបស់ក្បាលពោះដូចគ្នាដែរបើយើងបោះពោះយើងនាងចកេះនាងរាវណា80សង់ទីម៉ែត្រក្រោមអានឹងល្អហើយសុខភាពពតក៏ល្អបើគាត់មានអីបញ្ហាក្រៅពីសុខភាពធម្មតាណាបើគាត់មានពូជជាអ្នកអាថាពូជរោគទឹកក្នុងផ្អែមរោគអានេះជារឿងផ្សេងអានឹងធ្វើម៉េចពូជយល់ទេ80ទៅ90នឹងមានអាចពីអង់គ្លេសគេថា increase high increase នឹងអាចមិនមែនថាអាចនឹងអាចតែអាចច្រើនជាងខ្ញុំជួយចិត្តនិយាយលេងជួយតែជួបជាលើកទី1ឬក៏មិនដែរបានវាយសមត្ថពេទ្យទេខ្ញុំតែទៅសួរលេងថាចុះបោះទៅមើលទំនុនតែឯងកំពុងខ្ញុំជួយចិត្តសួរកំពុងខ្ញុំប៉ះខ្ញុំស្មានម៉ានណាអូនអមែកកន្លះទំនុនបាន70ខ្ញុំយកអូនឯងសំភៃរវល់អូពូធ្វើមិនកើតអញជំនាញខ្ញុំសាមហ្នឹងមិនចេះកើតទេអូធ្វើមិនកើតខ្ញុំជួបមកសឹងតែរាល់ថ្ងៃមួយមួយតែចេញមកគឺអូធ្វើមិនកើតទេលោកអញខំមិនងាយអាងាយងាយតែយើងនេះតែយើងដឹងចាក់សាំងណាស់ណាមិនចេញសាំងណាស់ណាគេថាយើងពីអង់គ្លេសស្រួលតែចូលនឹងមិនចេញទេចូលយ៉ាងម៉េចបញ្ចេញវិញបើថាចាក់សាំង1លីត្រទៅបញ្ចេញ1លីត្រវាមិនឡើងគ្រោះបើចាក់សាំង10លីត្រប្រើតែ5លីត្រអា5លីត្រទៅទាំងណាទៅខ្លាំងហ្នឹងហើយយល់ណាអញ្ចឹងមក80ទៅ90នឹងមានបញ្ហានារីនឹងអាចនឹងអាចមិនអាច
ណាប៉ុន្តែអាចនឹងអាចពីសំយើងយើងណាឡានណាណាកាលសិបឡើងលើអាចអាចបងប្អូនសាកមើលបើថាកម្ពស់មួយម៉ែត្រកន្លះហើយយើង70គីឡូឡើងលើជឿខ្ញុំតែចាស់បន្តិចណាមិនក្មេងឡើយក្មេងមិនតាន់អីទេបើឡើងវានឹងថ្មីចាស់បន្តិចសួរអូយលេបដូចឈាមមកខ្ញុំទៅទៅបែរមកខ្ញុំចេះខ្ញុំចង់ណាហើយបរងវិញក្រាន់បានបន្តិចពូចេះពីបារាំងនិយាយត្រូវបងវិវិថានារីរៀងរើដូចផ្លែផែបងសួរផែផែផែឆេបណាបងមកនៅសុខផ្លែបងប្អូននៅសុខផ្លែនេះគួរឲ្យតិចមើលចាប់ពយកស្គាល់ពីផែផ្លែផែផ្លែអីណាផ្លែផែរៀងចេះខ្ញុំគួរឲ្យបងប្អូនមើលតិចចុះអង្គផ្លែផែសុខនេះនេះតោងវាណាស្រាប់ញ៉ែទៅនេះស្រាប់ផ្លែផែរៀងមិនចេះរៀងវាតាគៀកបាពុះត្រូវទូចអញ្ចឹងមិនថានាងចកេះនាងរាវណាត្រូវហើយនេះចកេះអំឡាយត្រូវតូចតាគៀកធំដោយសារតែខ្លាញ់កន្លែងផ្ទុកជំងឺរបស់នារីខ្លាញ់បរោះគេហៅផ្លែប៉ោមអេពូឆេកបាពុះយើងអញ្ចឹងហ្មងអានេះខ្លួននេះអានេះផ្សិតខ្ញុំដាក់ផ្សិតចំកណ្ដាលណែបរោះរៀងរៀងដូចផ្លែប៉ោមញ៉ាគេណែរៀបសັບយើងចាមនុស្សហើយយើងមានការអនុគ្រោះបន្តិចពោះជំរុកយើងជំរុកស្រូវយើងគឺក្បាលពោះជំរុកសុំក្បាលពោះយើងគឺ20ក្រោមនេះបរោះខុសត្រង់ខុសបរោះនារីបន្តិចត្រង់ថៃយើងធ្វើម៉េចកុំឲ្យនេះកុំឲ្យលើសពី90ទៅវិញណែលើសចំណែង10សង់ទីម៉ែត្រចំណែង10ដីសាយដីសាយើងអត់មានជំរុកផ្ទុកខ្លាញ់នៅតាគៀមានតែក្បាលពោះអញ្ចឹងមិនដាក់វាជើងគេហៅសុំអីហៅមៀបាលីមៀបាលីដែលស្អីមៀក៏ជាធម្មពលពួកគេយកសិលសិលីទៅឲ្យវាបំបីទៅជាសូរ៉ាមេរ៉ៃសូរ៉ានឹងគឺជាធម្មពលដូចយើងធ្វើតបាយតបាយទុកយូរទៅជាស្រាបិទស្រាវាមៀរក្នុងអានោះមិនយើងជាឡើងតម្រូវដែរណាអញ្ចឹងបរោះធ្វើម៉េចក្រោម90សង់ទីម៉ែត្រអត់អីមនីរីក្រោម80តែយើងមិនថាក្បាលពោះធំគេហើយអានឹងគេមានណាណាអ្នកមានគេហៅតាំងប៉ាតាំងប៉ានិយាយលេងពីដើមពួកយើងអត់តន់ស្គាល់រោគណាឥឡូវវាតែនឹងថាចុះមកក្បាលពោះធំនឹងមែនល្អណាវាគ្រោះថ្នាក់លវិញណាមរកៅសិតទៅ100នឹងអាចនឹងអាចមានបញ្ហានឹងអាចឯងដូចនារីដែរតែ100ឡើងលើសង់ទីម៉ែត្រអានឹងគេថាមានណាភាគច្រើនមានណាដោយឡានខ្ញុំនិយាយខ្ញុំអត់ទឹកខោតែខ្ញុំនិយាយគ្រាន់និយាយឲ្យដឹងមុនណាបើយើងយល់អញ្ចឹងហើយណាគឺអ្វីវិញនឹងអាចចុះយ៉ាងស្រួលប៉ុន្តែធ្វើដំណើរផ្លូវឆ្ងាយទីកុំបញ្ញាំកុំយ៉ាក់យយអត់ទឹកក្រោយអង្ការក្មួយអាកូននឹងអញទៅស្រោឲ្យលឿនអាស្រោលឿនពេលចាំខ្ញុំនិយាយណាទឹកក្រោយនឹងគ្រូស្រាក់ឲ្យញ៉ាស្រោលឿនណាណាគ្រូស្រាក់មិនវាខ្ញុំតែនិយាយជ្រុលមកនេះខ្ញុំផ្អើប៉ុណ្ណឹងចុះខ្ញុំឲ្យយល់ថាអ្វីវិញអីធ្វើបានទាំងអស់ស៊ីសងយើងខួរក្បាលយើងទេហើយយើងខ្លួនឯងទៀតហើយយើងយល់អំពីស្អីទៅជារវល់រវល់ទំនួនទី1ខ្ញុំប្រាប់ថាមានមកឯងណាទី2ថាធម្មពលដែលយើងបញ្ចូលក្នុងមាត់យើងនេះមិនងាយដកចេញបាននេះតែចូលហើយមិនងាយដកចេញវិញដូចធំសម្រាប់នេះទៅយកចេញមកវិញបាននេះវាអត់ទេណាអានឹងទី2បញ្ចូលអាណាអាចូលអាណាធម្មពលវានោះ calorie នឹង
គីឡូជូលប្រមាណអាហ្នឹងបងប្អូនចាំអីហ្នឹងទី3អាណាដែលចូលលឿនពេកព្រោះពីចំនួន1000ឈុំវាភ្នាក់ណាចូលលឿនទេចូលធម្មតាតាមធម្មជាតិអត់ទេអស់ខ្ញុំនិយាយថាបើយើងញ៉ាំអង្ករបើយើងដាំស្រូវរំបានអង្ករញ៉ាំប្រមាណឆ្នាំមួយចំមួយឆ្នាំឆេះតាមពុលហើយអង្ករទៀតអត់មានសិនកាន់ស្រូវទេសម្រូបជានិចស្អីក៏សម្រូបគ្រោះពុស័តក៏ញ៉ាំទាំងខ្លែបទាំងនេះទាំងអស់គ្រោះក្នុងទាំងខ្លែបណាមិនចង់ញ៉ាំសបកគ្រោះក្នុងក៏បានដែរបងប្អូនដឹងទេចាំចាំគេឆ្លាតគេយកសបកឲ្យខ្ញុំនិយាយត្រង់ណាពុកពុកមីខ្ញុំអពពុកខ្ញុំមានពុកមកខ្ញុំតើនៅជួយគាត់មួយឆ្នាំណាគាត់រស់ស៊ីខាងលក់ផ្លែឈើផ្លែខ្ញុំចង់ជុំអាតំណប់នេះឆ្ងាញ់មែនតាមពិតគេសបកគ្រោះក្នុងថាគេចិតសបកខាវអស់ជួយគេទាំងសមកក៏បានខាវក៏អត់ដែរក៏អត់អីដែរតែគេស្អាតស្អាតខាវអាលឿនតិចលឿនណាគេយកទៅហើយស្ងួតហើយបានគេទៅមកងាស់ជាមួយស្ករសយើងមកឬក៏ស្ករមកថ្នោតយើងមកជាពិសេសស្ករសមកងាស់ទៅវាឡើងជុកវាជុកវាជុកអាជាតិពួកយើងស្ងួតហើយវាអស់តិចហ្នឹងដល់វាជុកជុកអាជាតិស្ករចូលទៅវាទៅវ៉ោថ្លាឆ្ងាញ់ប៉ុន្តែជាតិស្ករសំទោសមកពួកអែមដូចស្ករបែបពួកស្ករសពអាហ្នឹងគឺជាបញ្ហាបងប្អូនអត់ដឹងទេទឹកក្រូចតាមដបជាតិស្ករដល់6 14ទៅ16សព្រាតើបើយើងនៅសុកខ្មែរការខ្ញុំនៅពីទូចទូចមិនចង់ញ៉ាំស្ករមានស្ករតែញ៉ាំបានណាថ្លៃស្ករយើងមិនអាចទិញបានទេពួកគេចូលចម្រាញ់បើទឹកថ្នោតវិញស្អែកតែប្រមាណមួយផ្ទះបានស្ករថ្នោតប្រមាណអានឹងដែលយើងអត់យល់ហើយនឹងអាចចម្រាញ់អាមហាចម្រាញ់អាមហាសម្រិទ្ធនឹងដែលគ្រោះថ្នាក់ពួកយើងនេះបង្កើតអារោគគ្រោះថ្នាក់នឹងតាមពិតសម្រូបល្អស្អីក្រោយក៏សម្រូបល្អប៉ុន្តែយើងទម្លាប់អណ្ដាតជាអាចកន្លងបានຕົកសុភពຕົកសុខទុកផងនៃសណ្ដាប់អានឹងដែលយើងបញ្ហាយើងអស្ចារ្យមិនងាយស្រោតទេលោកឆ្ងាញ់មកវិញអូជីវិតបងញ៉ាំមានមានន័យដែរដោយពួកមកអូស្ត្រាលីម្នាក់ហ្នឹងអត់ស្អាតថាយូកាត់ជើងមកកាត់មរៀមជើងអីយូកាត់ជើងមិនជាតើដោយសារតែយើងគិតថារស់មានអត់មានន័យទេបើតែអត់អត់ញ៉ាំយើងរវល់តមកវាមិនមែនទេទម្លាប់ជាធម្មជាតិទី2បើទម្លាប់សាបញ៉ាំសាបហើយដាក់ប្រៃអត់ចូលទេបើញ៉ាំផ្អែមខ្លាំងតែធ្លាប់ហើយអញមិនដាក់ស្ករច្រើនមិនឆ្ងាញ់ទេអញ្ចឹងតែជាបញ្ហារំដាប់ជាអត់កំណត់បើគេវាយមកដៃហៅមុខក៏ដោយសារអណ្ដាតបើគេអោបយើងថើបយើងក៏សារអណ្ដាតបើយើងថើបប្រពន្ធយើងញាក់ញោបក៏សំាយចិត្តរស់បានយូរ4ឆ្នាំឡើងទៅលើទៅទៀតអានឹងស្អីស្អីគឺទីសេសាងនឹងទម្លាប់ជាធម្មជាតិទី2អង់គ្លេសវាថា habit is your second nature ខ្ញុំជម្រាបប៉ុណ្្នឹងដែរអាយុមុនទៅបញ្ចប់ខ្ញុំជម្រាបពាក្យ3ម៉ាត់ដែលបងប្អូនចង់ចាំក្នុងអាសប់អាទិត្យក្រោយយើងរស់ដើម្បីញ៉ាំឬក៏ញ៉ាំដើម្បីរស់យើងពីដើមរហូតមកទល់ប្រហែលមុននឹងសង្គ្រាមលោកលើកទី1យើងញ៉ាំដើម្បីរស់ឯងឥឡូវយើងរស់ដើម្បីញ៉ាំប៉ុន្តែយើងធ្វើម៉េចកែមិនរួចទេព្រោះលុយបង្កើតលុយបង្កើតពីដើមយើងមានណាភ្នងរស់ទៅទាំងអស់គ្នាមកគ្រួតែចូលជ្រោមជ្រួមជលាននៅក្រុមភ្នងតែភ្នងកាននឹងកា tribal យើងទៅរកបាញ់សត្វបាញ់អីទៅចែកគ្នាញ៉ាំទៅចောက်ចែកញ៉ាំតែឃ្លានមកញ៉ាំអត់ញ៉ាំអត់មានបីមុខទេច
chưa ខ្ញុំសារបងប្អូនខ្ញុំថ្ងៃនេះនិយាយត្រង់ថាខ្ញុំអីចង់ទៀតខ្ញុំជួយបងប្អូនឯងខ្ញុំនិយាយកុំតាមខ្ញុំកុំស្ដាប់តាមគ្រូខ្ញុំជាគ្រូមួយអត់កុំតាមសពតិស្រីមកដែរព្រលឹមឡើងភ្ញាក់ទៅពលវល់យប់មិញយប់ជ្រៅពេកព្រលឹមឡើងទៅឃើញកលាសនាមទៅកឲ្យកូនដើម្បីវិទ្យាការដើម្បីតខែជូនបុគ្គលខ្ញុំផងអីផងណាហើយខ្ញុំត្រូវភេទៅអង្គការផ្សេងផ្សេងអង្គការមនុស្សធម៌ជួយនេះណាម្ល៉េះវាជ្រុលមកដល់ម៉ោងមកទៅចុងដល់ម៉ោងបាត់ប្រជុំបាត់រត់សិនក៏រត់ទៅជួបអង្គការគេហៅបនអេកេរីកាម៉ាឡេណាក៏អត់បានញ៉ាំអីនិយាយប្រាប់ផងទៅចូលលេចឡើងវាพลิกអស់គោះក្បាលយើងយ៉ាងណាតែយើងរវល់ទៅพลิกហើយញ៉ាំមកតោះតម៉ោង1កន្លះម៉ោងអីបានគេចេះរុញឲ្យញ៉ាំមានតែគេធ្វើឲ្យមិនអត់ញ៉ាំចុះមកចុះគេដាក់មួយចានមកញ៉ាំបាយតន្តិចសមហានគេខ្ចប់ឲ្យទៅខ្ញុំជិតទៅឲ្យសាលាក្រុងខ្ញុំទៅជួបស៊ីអូខ្ញុំទៅហើយអាសេក្រេតារគាត់មានចេះបែបមានស្អីស្អីអាណាស្ពីងរូលីគេធ្វើនេះណាជូនគាត់ទាំងអស់រងមកយកនេះណាណាយកនេះឲ្យបានមកផ្ទះមកតែណាស់ទៅប្រជុំមួយទៀតខាងអង្គការខាងមីឌៀក៏ចែកអត់បានញ៉ាំទេតោះមកតែញ៉ាំមួយផ្លែតបាញ់តិចហ្នឹងម្ល៉េះខ្លួនខ្ញុំសាំងទៅចាក់ថាអធិ10លីតាមពិតខ្ញុំអត់បានទេចាក់បែកន្លះលីត1លីទេណាម្ល៉េះស៊ីសាំងចាក់បានចេះស្គមទៅបើប៉ុន្តែស្អីខ្ញុំទៅឆែកតែស្គមមកវាមូលហេតុអីទៀតណាខ្ញុំក៏ជាមនុស្សដូចគេដែរខ្ញុំក៏នឹងស្អែកកំណឹងអីខាន់តែកំណឹងម្ល៉េះយើងញ៉ាំដើម្បីរស់ក៏រស់មិនញ៉ាំអានឹងពេលដែលយើងនៅផ្ទះយើងញ៉ាំដើម្បីរស់តែយើងចេញក្រៅយើងរស់ដើម្បីញ៉ាំណាអានឹងរឿងផ្សេងកំគិតអាហ្នឹងណាបងប្អូនហើយខ្ញុំបញ្ចប់ទៅហើយយើងត្រូវគិតថាមួយទៀតទៅចាប់ផ្ដើមមួយទៀតដើម្បីចាំថាយើងញ៉ាំម្ហូបអាហារជាឆ្នាំរបស់យើងពីអង់គ្លេសវាថា eat your food and your medicine ខ្ញុំចាំនិយាយបងប្អូនឲ្យចាំកន្លែងហ្នឹងណារំលឹកតែរំលឹកថា eat your food and your medicine ថ្ងៃណាអាននៅផ្ទះមកយើងទៅក្រៅយើងមិនអាចទេយើងអាចគិតខ្លះគេចុះ eat your food and your medicine otherwise one day you're going to eat your medicine and your food មានន័យថាពេលយើងញ៉ាំម្ហូបអាហារជាឆ្នាំរបស់យើងបើមិនចឹងទេថ្ងៃណាមួយយើងនឹងញ៉ាំឆ្នាំជាម្ហូបអាហារយើងវិញអានឹងកាប់ណាខ្ញុំបញ្ចប់តែមិនទេអរគុណបងប្អូនយើងទាំងអស់អតីតកាលខ្ញុំនិយាយអំពីការចុះសក់កលោដោយទៅតាមធម្មជាតិដោយកំព្រួយបារម្ភអីតែយើងត្រូវតាំងចិត្តដោយតោដោយខ្លាចឃើញទេតែវាចង់បានអីវាធ្វើតែបានបាទអរគុណហើយជម្រាបលាបងប្អូនខ្ញុំសូមមើលខ្ញុំមើលសំណួរមកជាងសិនសំណួរខាងលីមផាមអរគុណទាំងអស់គ្នាតំងសុខសាស្ត្រផងអាចនិយាយអត់បានចេញឈ្មោះទេចំប្រធានបងអរថ្ងៃនេះស្អែកខ្ញុំខលលោកដើម្បីសុំជំនួយបាទមានអីខលមកចុះខ្ញុំនៅផាមស៊ីស្អែកប្រហែលជាម៉ោង4ជាង5ឯងដែលមានប្រជុំទេណាប្រហែលឯងមិនទាន់ច្បាស់ម្ល៉េះហើយបើខ្ញុំនៅរីងហ្វាមស៊ីខ្ញុំរីងតាម Messenger Mobile Phone ខ្ញុំណាខ្ញុំនឹងឆ្លើយបាទហើយមួយទៀតវ៉ានីតាផុនសក់កលោកំប្រួយមកជួបខ្ញុំផ្ទាល់ប៉ុន្តែខ្ញុំជិតកុំចេះថាអូយធ្វើមិនកើតលោកអើយមែនទេស្អីក៏ធ្វើកើតដែរមើលខ្ញុំញ៉ាំមិនមែន3ពេលទេខ្ញុំនិយាយតទៅទៀតទៅចុះពេលឃើញសំញាំមិនឃើញកុំញ៉ាំទូទៅវាសមតម្លប់ឯងធ្លាប់ឯងមិនខូចកាពះនេះជឿខ្ញុំមិនថាខ្លាចខូចកាពះ
ញ៉ាំតាមកាហ្វេសិនណាបើធប់តែមួយថ្ងៃបីពេលណាវាទឹកកាហ្វេតែពេលឃ្លានអត់តែពេលដល់ពេលវាចាញ់យើងញ៉ាំតាមកាហ្វេសិនយើងតបឃ្លានញ៉ាំបន្តិចតិចបន្តិចហៀនបន្តិចចុះបន្តិចឡើងឆ្អែតណាស់ប្រកុំច្រើនទេអានបន្តិចនឹងទៀតកុំលេងសិតអាឆុកលិតសិតតាសាច់ជ្រូកបីជាន់នេះអាយ៉ាំឆានឹងបញ្ហាទៅទៀតណា